ថ្មីទាំងអស់គ្នារបស់ហាងប្រាក់សម្បាច់ក៏ដូចជាពេចតតូចមតោសបស្មើកំសាជាថ្មីជាមួយនឹងការនិយាយអំពីសេវាកម្មបងរំលឹកមតោដែលមិនចាប់បាច់មានលុយកក់អត់ចាប់បាច់មានអ្នកតានីមិនទៀមទាត្របញ្ចាំមិនចាប់បាច់ដល់ឯកសារស៊ីមកទុកទៅចូលមតោយកទៅជិះបានដែរមិនថាបងធ្វើការរងចាក់បងធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាបលីបងជាទៅហិនពេអឹមបងអាចដាក់ពាក្យបងរំលឹកបានទាំងអស់ជាមួយនឹងហាងយើងដែលប
ำหรับบองเนอรอซีอันตั้งยังมาโมยสะพอยกลัวสามมวยเอกสารสิทธิ์บองกบปีโอพอโตทอดจำลองให้เอาหยกแต่วิ่งอันบางก็เอกสารสิทธิ์บองต้องสบายแต่มวยสนับไอดอลโอ้โหมีแฟนเจ็ดโอเคบางบองจะเอาคะแนนชมมากับเราจะไลค์เพจแซมมาเนี่ยมวยมาเนี่ยมวยบองสำหรับเจ็ดจังแม่มาเต้ามวยนาตะแหลกจิกกำมันจังไอออนชิตเตสะมาเต้ามวยนาตะแหลกจิกกำมันออนชิตเตสะชุดบองมือจังนั่งไปตะไลมาเต้ามวยแม่จะปลาพระจะบองไงแต่สอบไปเถอะเลยอันต้นเมียนลอยขบสิบแบบกาติงมาโตโอเคได้ไอ้สักบองระมุดช่วยมันนะฮะปะสบัดบานสบายกำบองระมุดอ่ะมันจะใบเมียนลอยเกาะสบายกำบองระมุดอ่ะมันจะใบเมียนแหละตเนียสบายกำบองระมุดอ่ะมันจะใบเมียนตรวจมันจำสบายกำบองระมุดอ่ะมันจะใบดังกอลไอ้กระซาสิบมงตุกตายจบมาโตจบแต่ชิบันเอาวันเด็กกันตายไปใส่บองจบมาโตแต่ชิคายประมวลคายดับมวยจับบองลอยไอ้เกยยกไอ้กระซาแต่ชิคายประมวลคายดับมวยจับบองลอยไอ้เกยเฮียสนานชัดตอนกับเมียทองกับเมียมาตักกับเมียทำไมกับเมียเอาตอกับเมียดักเลยกับเมียชิกาเลยกับเมียแนบสังสารภัยในสารภัยและสารภัยสกปรกเอ็นเวมาโตต้นมาโตทอมมาโตมาตักมาโตทำไมเอาตอดักเลยชิกาเลยเมียชุดบอลตอมตอนนี้ไปชั้นท้ายผมเปิดมกบกมันบ่อชุดบอลมวยเด็ดจ้าสมัยมาแต่จะชนแหลกกว่าสลายชุดมวยในประเภทมาโตต้นมาโตทอมจังนั่งไปสลายกับบอลรวมกันเลยนะมอชาโชไปเตะตามอย่าเลยตื่นซับจะมาดักไปสายสนนับบวชบ้ามาขายทำตายช่างช่างพี่ไซส์โซนเอาบทมาหมักหายจำตามหมวยรอยตลาดชุดมาหมายซ้ำใบปนตลาดชิงเฮสมานชนะใบปนตลาดชิงตะเลียชุดมองระยะเป็นหมวยชนะเป็นโอเคมามองจอมมากระเบื้องชิเซียออนมาเนี่ยหมวยชิคไลค์มาเนี่ยหมวยมาเนี่ยหมวยพอกบองสมานชนะต่อเนี่ยใช่ทัวร์การรงจักรทัวร์การสมนองแม่อนาไม่ซนแต่สกครูบังเรียนปลิดจะเห็นไปอัมบอกบาดตะออบองแชมป์อัดเงินเลยก็อัดเงินแหละตะเลียอัดเงินตัวประจำมันจับใบดังกอลเอกสารสิทธิ์มองตกใบจอมมาโตจากตะชิบานแน่ย่อมาโตยอดแต่ชีบ้านมาคายจับบองลอยย่อมาโตยอดแต่ชีคายปมบุญคายดับมวยจับบองลอยเกจังรู้รังกันไอกระซามากันแต่กระดาปีใบสลักมาบ้านมาโตยอดแต่ชียอดแต่ชีบ้านมาคายจับบองลอยเกรู้รังกันไอกระซามาเฮียสำหรับฉันมันท่ามาโตต้นมันท่ามาโตทอมมันท่ามาโตมาตักมันท่ามาโตทำไมมาโตโอโตมาโตดักเล็กมาโตจิกเล็กบองบานอะไรขึ้นเนี่ยอัดต้นเชือกบองมาแซขึ้นงำอัดเต็มเตี๋ยบองเชือกตักชมเต็มเตี๋ยบองมาแซบ้ามาสกอหักชมสั้นบ้ามาเบอร์การโลดโดชุมันหักชมสั้นบ้ามาสกอชุบักชุมันตีตังหักชมสั้นจำโยไอกระซามาละชุมันหักชมบ้าหักชมละอ้อชุบักจิมันเนี่ยคอนโทรลชราอ้นบ้าหักชมละอ้อชุบักจิมันพิโยโจชราอ้นบ้ามาสำหรับชัดทั่วมาด้านตาหางละอ้อบ้ามาสำหรับชัดมาแมนจมมาสกัดเชียร์ไปใต้แต่เงินพิโยหมอกโกยชามโจชามไม่ใช่บ้าหักชมสกัดเชียร์ขึ้นพิโยสบายแต่เนี่ยเมียนในตาหักชมละอ้อเต็มขึ้นเมียนเมาใต้แบบบ้องจมมาเมื่อพยติงหักบ้องระบุห้องไว้ยอมมาโตช้าไว้โดนมาโตทำไมพองขยมอ่อยบ้องจินาสมาชิดนักวิจารณาแต่คืนเองบ้องสมาชิดต่อคนนี้ขยมอ่อยบ้องจินาสมาชิดนักวิจารณาแต่คืนเองปลุกชมอ่อยบ้องโอ้ได้บ้องมาติงปลุกชมอ่อยเชื่อหนึ่งใจสักมโนก็กับบ้องเชื่อชมแต่ชมเตียนเตี๋ยบ้องมาโดนแหงขยมเฮียนใจมกไหลเอาไว้ดักชมเมียนตบชมเฮียนในใจเอาไว้ดักชมแอนวัดหายตบชมเฮียนในใจขยมเฮียนแต่ในจุดบ้องอยากเป็นบุญชนะเราจะรับปีชนะขยมดังชิบะท่าสวากันในขนมหักชมเมียนไอคลาขยมดังชะมัดท่ามาโตขยมยกมาปีนาจกมาปีนาขยมดังชะมัดท่ามาโตขยมเมียนก้นเพียบแม่หรือกอดปลุกขยมมันแม่จิตบอกหลากหลายตบขยมเห็นเช็งหมกลายบองสลันชัดขยมเห็นจกหมกลายขยมยกต่างมกต่างแก่จะยกขยมมาลายจุดบองมือจังมาบองเชื่อเรื่องจกหักขยมเชี่ยจมเดือดชิมุ้ยมันเอาบองครอบมันลองขัดเปย์ไปเลยสับใบตาหมวดเว้ยในตีนบองเชียนเชิงจอมหักจมรู้รังกันไอกระซามาเฮียสมัยชัดอายุชักไปดับบองใบชนะนางเตะบองบอกบานอายุชักไปดับบองใบชนะนางเตะบองมันจับส่งลอยมาตามาติงมาโตดึกโมเน่มันจะไปกันเลยใบบนปวนลามาติงมาโตดึกโมเน่ทัวกาโตทัวกาทอมรอสิโตรอสิทอมออกมาต่อทัวกาลงจากทัวกาสำนักในอาณาไม้สั้นแต่สกครูบังเรียบปริตเห็นไปอัมบอกมาต่อกันไตกระซาเมากันไตกระซาก็ปีเอาหัวโตทอดจำลองมาอดอายมาโตบงจนชิดอดปอนเชื่อมาซาอดเตรียมเตี๋ยบองเชื่อแต่เตรียมเตี๋ยบองมาซาอดยิ่งใจจะมาโดก็ไม่บองเชื่อแต่เตรียมเตี๋ยบองมาแซ่บบองเมลาจบดับดังมาไปดังสามสิบดังสามสิบดังห้าสิบดังบ้องมันบ้านมาซาห้องบ้องมันดังตาหักชมละอ้อหรือมันละอ้อ
พวกการในใจมันเอาก้นชอยไม่เห็นสมองชัดนายไทยบองอัดบานเฮชัยอะไรนักชอบมาทัวร์การชิมมาต้อนแดกกับปงแต่โจสต็อกทำไมเชียร์จุดบองมือตายมาดองต้อนกับเม็ดทองกับเม็ดมาตั้งกับเม็ดทำไมกับเม็ดออโต้กับเม็ดบักเล่กับเม็ดชิคก้าเล่กับเม็ดนายกำลังมาปนใส่ใส่บองสมองชัดบองปอนร้อยบองบัวร้อยบองใบย้อยบองบัวย้อยยันจุดบองตะก้ออะไรนักชอบที่ยอมตัวชี้แต่สาจุดบองมือในช่วงการไล่ตายมาดองโอเคชุมเรียบสู้บองบอลจับสีตายมาดองบองสมองชัดแท้จังมามาไหนก็จังมันมาโตจะกับปลาแป้งบ้ามาไหนก็จังมันมาโตจะกับเจ๊มาโตมาตั้งมาโตทำไมออโต้ด่าเล็กก็เล็กเงียนชุดบองตะออทั่วการโตทั่วการทำรอสิตรอสิทบบองมาในเครียบจะดังไงแต่สับเองไงแต่สับบองสบายฉันต้องไงมันหนักไปหนักบดบองบองจะเอาแต่ใจสับเองจะมาอันจะไอ้กระซ่ามาละบันตีปีบานใช่เลือดแต่เจ๊ข้าบังวนแค่ดับบดจะบังเลยเลือดแต่เจ๊ข้าบังวนแค่จะดับบดจะบังเลยแกสบายฉันรักซีบีอ่ะเลงซีบีเด็กสักตาแกเฮียในเนี่ยบนขื่อซีบีปล่อยฮะบนลอยเซ็ตไปขื่อซีบีปล่อยฮะมาเกิดเช่นเต็มหมดไอ้ยาเช่นเต็มมาแล้วบังเมื่อไรฉันบอกไงดังไงบังเมื่อไรฉันบอกไงดังไงแต่ฮักฉันหล่อหรือมันอ่อนบังสมานฉันบังไงเมื่อไรฉันบอกไงสมัยดงมวยบังในเชิญตักฉันสมัยฮักฉันส่งแบบดงมวยฮักทุกปีมันในหลายเชียงเงียนชุดบังเชียงจุดบังแต่บังมาต่อแหลกฉันเมียฉันเพียรทำเมียมาต่อแหลกฉันอักฉันเพียรตอดมันต้องจับไม่ดำไรมาป้อนแผ่นม้อนแล้วฮอตน้องปีเมื่อนาฬิกาเชียงเมียนชุดบองมีอ้ำน้ำชูเอ้มาป้อนน้ำมันนาฬิกาเชียงมีม้อนนาฬิกาเชียงสั้นปมบนน้อยสั้นมาป้อนเมียนชุดบองตลาดเยอะกว่าใบป้อนนาฬิกาเชียงฮอตน้องมาเมินเชียงเมียนชุดบองดอกกระตี้เฮียสมัยฉันแอร์วันเอ้ทอยเมตตาบังสมัยฉันบังจังมานากระโปมาเตาเมื่อนาจังแปงมวยแง่บังสมัยฉันบังจังมานากระโปเอ้ทอยแมนไอ้ยะเมียนชุดบองเมียนชุดบองเตี้ยปีม้อนนาฬิกาเชียงเมียนชุดบองบังสมัยฉันอัศไทยมาเน่อัศไทยมาเน่บังสมัยฉันมาโตคือสมัยใดมาพร้อมไอ้ยะโอเครวมลูกกับบังเต้นชโลสันกับบังจบมาโตจังไว้โดนมาโตทำไมกันไงก็เสื้อสีบ๊อบมวยอ๋อสีบ๊อบมวยอ๋อพรางปวนนาฬิกาเชียงมาผมมวยปวนนาฬิกาเชียงเมียนชุดบองลูกการเรียนชิเกียงเพย์เฮสมัยฉันปีปวนนาฬิกาเชียงดกชิเกียงมุกปีปวนนาฬิกาลางเมียนชุดบองปีปวนนาฬิกาลางโอเคฉันจบไปใต้ตั้งยาสัตว์ต่างแปลงแบบปวนเตะกับเอาเข้ามาเล็กบล็อกอะไรเงี้ยมาชอบตลาดชุดบ้างที่มันแซ่บจำตอนให้มาตอนนั้นมวยใต้ตั้งสมานี่ดำหมักหมักยบเลิกไปหมักหมักยบมันตุ่มสาบไปแต่ตัวไอ้กระซ่าบอกเป็นไงฉันละไงตั้งแต่ตัวไปมองปลาปลาปลาหมักยบไอ้จ้าแอร์นะเพียมจ้าสต็อกทำไมกระดาษกระดาษหอยหอยแอร์นะเพียมมอนสเตอร์แอร์นะปลามอนสเตอร์แอร์นะเพียมการเลี้ยงสัตว์นับประมาณว้าวเมียนชุดบอลตะก้อเซนเซนสนอมสนอมชุนมาโตสนอมเซนเซนสนอมสนอมชุนเฮียสมัยแต่ซาตอกบังแน่สมัยแต่ซาตอกเสียแน่ปลาเสียหนักแน่เสียหน้าเป็นเงี้ยบ้องสมัยเช่นแช่มห้าในเหลือนึงว้าวแช่มห้าเอ็ดปลาสิริสนอมแบบใบมาโตการิสิริจงกราวิปลาสิริจงกราวิเอ๊ะบ้องสมัยเช่นแม่ไอ้ยมาไงมาเหมือนปีปอนจะเอ็ดปลาเยอะแต่ชิชช์เอ๊ะอังปูอะไรได้ลอยมาแกนี่ทำไมจับโปรสไลชิบานเคลียบ้องสมัยเช่นขยมแสกแต่ยมชิกาได้ชอบจังหวะจะบ้องมันก็ชิมมันดังถลนก็เลยไปให้โซดดอกกับมันแม่บ้องสมัยเช่นเอ็ดแพมโซดดอกของใบกาเรสริกรายไอ้ชักแอมสลับแอมสลับกับลูกแอมสลับกับลูกเฮียนาชองแมนมาแค่ไก่สับลายแอร์ดับปั้มโซดดอกของใบมาโตกระดาปนสริกรายแต่แหลกกงตะเนอมาโตกงตะเนอจังกรีมาโตได้ชิมบ้องมาคลายชิมมาช่างมาโตจังไปสตั้งแค่ดอกบ้องไหนจอดใช่ไอ้ยอยโอ้สามครั้งอ่ะแอร์ดับแพงโซดดอกของใบการเรียนชิเกียงแพ้ไอ้การเรียนชิเกียงแพ้ไอ้ชิเกียงทองนะซ้อมโอ้สาสาเฮียบ้องแอร์โซดแอร์ดับแพงแอร์ดับแพงโจสต็อกไอ้ลำปั้นเชิดอัตเตอร์ชนกรุ๊ปเนียไอ้ยอยมันทาสังสนภัยเล็กสนภัยแลนสนภัยสักปีไอ้เดวิมาโตเติมมาโตทอมร่มลูกกับมันเต้นจะลุ้นสนกับมันเชื่อมมาโตจ้างไปโดนมาโตทำไมกับมันไงปลากระเสือแค่ไหนยาวันเดี๋ยวบอสลงเป็นแค่กระดาษกระปงจ้ากระปงสเปอร์เซียมเรียบก็ทอมก็ได้ไปจะแม่ไปเพื่อหลุมวานร่มโรบานเดี๋ยวบอสมาไปแปลงแค่กล้องมาทัวร์การหนึ่งเป็นบางมานาเคลียบางมานาเคลียในแต่โจนในประตูโจนในกระหลังชักกะบางมาแต่ก็ไอ้ยาบางมาแต่ก็การเอกสารใบมกบังโทษก้าอัตยันมันเฉพาะผู้สร้างหรือขัดประเจี๊ยบแบกหายการเอกสารใบมกบังรัสเซียอัตยันมันมาเฉพาะผู้สร้างมวยชนมาโตยันชิบานโอ้ยหักดาแอบสมบูรณ์โดนให้มาโตชันหักแอบดับรำว้าวโซนนับบ่อยเฮียสลังชันกับลูกเฮียกับลูกอัตแอบมันก็เลยบังหายโซนตาสมัยอันพลอยมารุกมาเรียงเกมาโตนี่มาโตเป็นหลักกงแต่เนาะอัตต้นพอในสุขมาการพี่มาโตได้ชิมบอยมาแคลงชิมมาชามาโตจากเป็นสตั้งเป็นแค่ดับบ่อยในโจชิงเตยว้าวมาคลายกายสุขบ้องก็ได้เงินนะชกไปตายนะสังสมให้บ้องมาคลายไปสังเฮียสมัยจะเป็นหลักกงเชื่อมทางกับหมวยลูกแทนจูบบ้องกับหมวยโอเคเฮียกูจำแต่เจ๊เฮียสมัยจังก็จำแต่ชี้ให้กรมมดกรมหมักกรมสิริกรมอะไรขนมห้างปลาสมัดปลา
យ៉ាប្អូនមានជឿមកតកអូមានក្រុមមកក្រុមមកទៅសេរីក្រុមមកដែរតកហ្នឹងវ៉ាវគេធ្វើអអេស្រីឡាយមកអេស្រី3000ដុល្លារជឿមានជឿបងបាទ3000ដុល្លារជឿអេស្រី3000ដុល្លារជឿមានជឿបងហេតុសមាជិកអីប្រហែលមកយោបាទលើសំពី30បង230មកយោសំសាមម្នាក់មួយហេតុសមាជិកស៊ីសិន900អីមើល2900អូយោទិញម៉ែមកសមាជិកទទួលឯកសារបងថ្ងៃច័ន្ទថ្ងៃអាទិត្យមកអង្គរប្រដមកបែរជប់វ៉ាវអីចាស់បងណាចូលមកម៉ូតូជិះជុំបាទយ៉ាងម៉ូតូយោទិញបងសមាជិកភ្លេចភ្លេចបានម៉ូតូមួយជិះបានម៉ូតូមួយជិះលោកវិញបានលុយដុំអីយោគំថាកកំថាឲ្យធ្វើការជួអត់តង់សល់អីអេសល់មួយដែរតសល់ម៉ូតូកែកែខ្លួនឯងអីយ៉ាសល់ម៉ូតូដៃខ្លួនឯងបងសល់ម៉ូតូកែខ្លួនឯងនៅរោគពីកំឡុងញ៉ាឈឹងខ្លួនឯងចុះទៅទីងវ៉ាវបងជាមកកងម្នាក់ដែលមានសមត្ថភាពវិញទៅរោណាបានទៀតបាទទៅរោណាបានទៀតសល់ម៉ូតូមួយជិះអីយ៉ាលោកវិញបានលុយដុំបានលុយដុំខ្វះតែដងប្រព័ន្ធលក់ម៉ូតូទៅដងប្រព័ន្ធអីយ៉ាពេលកំឡុងឆ្នៃប្រដាត់ពីខេតទៅទៅម៉ូតូ shop បងសមាជិកណាអេ15ទេមុនអូយយកតែជីចុះយកតែជីបានម៉ូតូកដាស់ពុនតលាក់កុងតណៅអត់ទាន់ប្រើសក់ខ្មែរអត់ទាន់ប្រើសក់ខ្មែរមើលរកមើលរៀងគេហើយយ៉ាក់ស្អីវិញមើលដៃមើលជើងគេផងមើលម៉ាក់មើលតាគេហើយអីយ៉ាម៉ូតូនេះម៉ូតូសណុំម៉ូតូសណុំម៉ូតូកដាស់ពុនតលាក់មកពីកុងតណៅអីយ៉ាបាទគ្រីម៉ូតូដាក់ឈ្មោះបងមកខ្លាចជាម្ចាស់ម៉ូតូចាំង30ចាំងពីខែរបស់អ្នកយកចាញ់អូសាខ្លាំងហៀមួយថ្ងៃ12000បានម៉ូតូធំជាតិជីបាទលោកកែរៀងតម្លៃលោកកែរៀងជាងប្រែ2-3000ដុល្លារស្ដាច់ជាជួចដងមើលស៊ីមីតម្លៃម៉ានណាស់ស៊ីមីកំឡុង150-147-5មានទាំងអស់3000ដុល្លារឡើងអាយ៉ា230អាយ៉ា230សុទ្ធដល់តម្លៃ3000ដុល្លារស្ដាច់ជាជួចដងមើលស៊ីបោ250បងស៊ីបោ250-25000ដុល្លារជើងមានជួចបងមានជួចបងតែម្ដងបងអាចជ្រើសរើសបងក្នុងមួយខែចិត្តមួយខែប៉ែនមួយខែតាមមួយខែ100តាមសមត្ថភាពតាមសមត្ថភាពបងអត់មានលុយតិចបងលួសអាយ៉ាបងកាន់មួយជិតខិនមួយចាំងថាបានម៉ូតូល្អជិះថាបានម៉ូតូល្អជិះឆ្នាំនេះអត់ឲ្យបងជិះឡានឆ្នាំឡានក្រុងតែស្រុកគេឲ្យបងជិះម៉ូតូថ្មីយុទ្ធជិះចាឲ្យបងជិះម៉ូតូថ្មីយុទ្ធជិះដែលមិនច្បាច់ប្រើលុយមិនច្បាច់ប្រើអាយ៉ាអាយ៉ាចូលដល់ហើយអាយ៉ាអាយ៉ាចូលបងអត់ស្ញាមួយបានទេសុំសៀអូនមួយបានទេអាយ៉ាសៀអ្នកមួយរបស់បងសមាជិកជុំនៅហងដាក់អាយ៉ា250សេសេ250សេសេអូស្អាតខ្លាំងណាស់ស្អាតកប់លូតែមកតោកណ្ដាពុនតលាក់កុងតណោអត់ពុនព្រោះនៅសក់ខ្មែរហីអូតាន់ប្រើសក់ខ្មែរ250សេសេ05វ៉ាវអូយស្អាតអូយអាយ៉ា250ហៀ250សេសេ05ហៀសមាជិកអាយ៉ាឡើងខែឡើងខ្ញុំឡើងប្រៃម្អែមម្អែមបងឡើងខែឡើងខ្ញុំឡើងប្រៃម្អែមហៀសមាជិកអាយ៉ាម្អែមតាមតោកណ្ដាពុនតលាក់កុងតណោអត់ពុនឲ្យនៅឆ្មែស្ទូសហៃហៀសស្ទូសហៃចង់មកម៉ូតូមួយណាតលាក់ជីកុំតលាក់ជីសំណួរជីជួតបងមើលណាលោកនៅណាតែបងទីតាំងនៅបណ្ដោយផ្លូវផ្លោរសិញមុននៅឡាមកតែតាំងរយៈលេខទូរស័ព្ទដាក់ខ្ញុំណូតនៅលើណាជិះវាងចូលច្រឡំហាងជាវាងតែជួតមកតាស៊ីប្រាក់កុំចង់100តែ150តែកុំឲ្យខំម្លេចបាទតែកុំឲ្យខំម្លេចបងសមាជិកមួយខែចិត្តមួយខែប៉ែតមួយខែកាមមួយខែ100តាមសមត្ថភាពបាទតាមសមត្ថភាពអញ្ជើញហងដាក់អាយ៉ា250ហៀ250អញ្ជើញហងដាក់អាយ៉ា250ម៉ូតូកណ្ដាស់ពុនតលាក់កុំតណើម៉ូតូកុំតណើ3000ដុល្លារជិះហៀអីយ៉ូអញ្ចាពិសេសខ្លាំងមករុកមករៀងគេហងម៉ូតូនេះតលាក់ជួតបងមួយឆ្នាំបងមួយខែ90ដុល្លារខែ90តលាក់មួយឆ្នាំខែ7មកបោកបានបបោជួតបងមួយទៀតបានបបោមួយទៀតតែឯកសារ3មកបងធ្វើការតញ្ញាបានចុះពោសាលិខិតបញ្ជាក់មួយខែតែឯកសារ2មកបងរស់ស៊ីតញ្ញាបានមកសុផលពោសាមួយគប់ពីអង្គតោថោចំឡងហើយយកទៅវិញហើយបងយកទៅវិញអត់ដល់កលឯកសារស៊ីបងຕົកសម្បាច់តែមួយស្លាប់តាមកតទេបងឯងចាស់តលាក់ជួតបងមួយឆ្នាំពេញវ៉ាវអែមកគេបងតលាក់ជួតបងមួយឆ្នាំពេញហេសម្បាច់ចិត្តបានម៉ូតូមិនល្អម៉ូតូគ្មានគុណភាពមិនមែនខ្ញុំហ៊ានចេញមកឡាយជួតបងឯងមិនមែនហ៊ានចេញមកឡាយបងម៉ូតូមិនល្អម៉ូតូគ្មានគុណភាពមិនមែនខ្ញុំហ៊ានជិះតែសាជួតបងមើលកឹមស្រួលយ៉ាងនៅកន្លែងម៉ានដែរបង4000ដុល្លារជាង05ហៀ305បងសម្បាច់ចិត្ត4000ដុល្លារជាង05ជាង09សម័យនេះចឹងអាយូបងសម្បាច់ចិត្ត05ស្រីខ្ពស់ហើយបាទអាយ៉ាបាក់ក៏សូមមានអែហេសិនជិះបងអែសិច5000ដុល្លារជិះ6000ដុល្លារជិះមានជួតបងបាទមានជួតបងតែបងស្រាញ់មួយណាជុកមួយនឹងពេញចិត្តមួយណាជុកមួយនឹងបាទយកមួយនឹងបងមិនតែក៏មានថ្មីក៏មានអូតូក៏មានដាក់លេខក៏មានឆ្កលលេខក៏មានដែរបាទអូមានជួតបងស្រាញ់ពេញចិត្តជិះតែសាក់ទៅថាល្អចាំយកចេញចាំយកចេញតើត្រង់ណាដូរថ្មីមិនពេញចិត្តកន្លែងណាដូរថ្មីអីចាស់ចង់មើលទូកាយរៀងឈាមប្រែកមែនបាទចាំមើលទូកាយរឹកក៏ចង់មើលជាមួយនឹងយ៉ាងមហា MT15 Series 020អាយូអេលោកដាច់មិនចាញ់គេទេបាទដាច់មិនចាញ់គេទៅសាក់ផ្នែក3របស់ដកវ៉ាវចូលសាប់ផ្នែក3របស់ដកអីយ៉ាបងសមាជិកឡើយចង់ឲ្យចាំមហា MT15 Series 020របស់ដែរបាន
ណែបាទចង់ឲ្យល្បីដែរបាទមកសមាជិកទូសាំផ្នែក3មានតម្លៃខ្លាំងណាវ៉ាវមកពូនលាជាងហេសមាជិកទូសាំមកពូនលាជាងខ្លៃអីវ៉ាវមកសមាជិកជួលដល់អ្នកលក់ដែរហ្នឹងណាសមាជិកអ្នកលក់ក៏ជួលជើងដែរទូសាំផ្នែក3ឲ្យស្រីឆ្នាំ2020សេកផ្នែក3ទេអីយ៉ាស្អីក៏ផ្នែក3អេចង់ឲ្យម៉ូតូផ្នែក3បានទេបានទេមកសមាជិកកាសោមួយអំណាចដល់កអីយ៉ាកាសមកសមាជិកផ្នែកមានដូចបិសាចចឹងវ៉ាវដឹងយ៉ាអត់មិនរឹករអស់ទេអរិទ្ធស័យអាយ៉ារិទ្ធស័យអាយ៉ាប៉ុន្មានយោអាយ៉ា300យូជាងងាប់300យូសេចង់លបាយតបោតែអោអាយ៉ាអូយោយោយោវ៉ាវម៉ូតូផ្នែកម៉ូតូសម្លាញ់ម៉ូតូផ្នែកបៃស្រីសុន20ម៉ូតូជាងបាទមកមកសម្រាប់ជិះម៉ូតូជាងផងជួជាងផែករហូតវ៉ាវម៉ូតូអំពូអរ៉េដេវីអំពូអរ៉េដេមែនផ្លូវសំផ្លូវដាច់ពីគ្នាថ្មីខ្លាំងហៀម៉ូតូនេះថ្មីកែហៀសមាជិកវ៉ាវម៉ូតូថ្មីកែចាប់មកជួយបងមើលបាទក៏សួរកន្លែងណាអេកន្លែងខោខែជួយបងអាយ៉ាកន្លែង3000ដុល្លារជាងហៀអាយ៉ា3000ឆ្នាំ2020ស្អែកផ្នែក3ដែរបាទផ្នែក3មិនហើយតោះសែកផ្នែក3ឲ្យយកម៉ូតូផ្នែក3ទៅជិះទៀតណាវ៉ាវអេបើផ្នែកខ្លួនឯងពេកចុះផ្នែក8បាទម៉ូតូផ្នែក8អីយ៉ាផ្នែក8បងសមាជិកយ៉ាមហា MK 15ស្រីសុន10 20បាទស្រីសុន10អូចាប់សាហៀអាយ៉ាក៏សួរបងមកខែ90ដុល្លារជាងហៀតានីពេញឆ្នាំខែ7មកបាត់បាត់ដបងសាងចង់បានឆាចុះផែចំណុច MK 15ស្រីសុន20ម៉ូតូផ្នែក3ស្រីសុន20បងម៉ូតូនេះមានសុភ័យទានីចេញពីក្រុមហ៊ុនម៉ូតុងឯង50%ទានីជួយមកម៉ូតុងទៀតអីយោយធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសឹងតែសុខក្រុមបង្រៀនបរិយាហិនពេញអំបោះបានទាំងអស់អូសាងសហាហៀអត់សាងអត់កលិបរហៃសូតសម័យអត់ជលុយអត់ជលុយបងទេយកតែជិះមកការដោះថ្មីជួយបងសុំបងជិះតែអ្នកក្តីសុខចិត្តជិះទឹកដៃដបក្តីពេញចិត្តដាក់លក់ដល់ខ្ញុំក៏សុខចិត្តមកជួយបងចូលរួមបានដាក់ភ្លាមយកភ្លាមដាក់ភ្លាមយកភ្លាមទៀតអីដាក់ភ្លាមយកភ្លាមអាយយោអាយជួយឥឡូវបងដល់រមើកំរោមយើងមានណាអ្នកលក់ជិះម៉ូតូជួយបងមើលបាទកំរោមរមានណាបងសុខចិត្តជិះជាពិសេសអ្នកលក់ស្រីវ៉ាវស្ទើរតែមានបងសុខចិត្តអ្នកលក់ជិះស្ត្រីមេផ្ទះអាយយ៉ាស្ត្រីមេផ្ទះបងសមាជិកខ្ញុំជាសុភមនារីអាយយ៉ូអូយកំពុងមកបងសេះសេះក៏ជិះការដែរណាជិះការទាំងអស់ណាបងអេសំខាន់ចង់មកចាប់ពីទឹកចិត្តណាលោកអាយយ៉ូសំខាន់ចង់មកហាញពីបទពិសោធន៍ខ្លួនឯងវ៉ាវមកតល្អខ្លាច់អីនឹងជិះសាខ្លាច់អីនឹងជិះអូយយ៉ូចាប់ខ្លាំងហៀចាប់លោកតាបងបងសាយសាយ៉ាកុំគិតថាសំរឿងមិនសំឆ្លាញ់ជិះទៅបាទឆ្លាញ់ជិះទៅតែយើងគិតថាសំតែយើងគិតថាល្អមានបណ្ណាគេមើលថាយើងនេះទៀតទេអាយយ៉ូសំខាន់ខ្លួនយើងគិតថាយើងល្អហើយបាទសំខាន់ខ្លួនយើងបងបងសមាជិកជំនាញចាស់មហាអង្គ15ដុល្លារ3000ដុល្លារជិះបងមកខែ90ដុល្លារជិះ90ដុល្លារបងអាឡាចុះដូការរៀងជិះផែជាងម្ដងដូការរៀងជិះផែអរិយតែចង់មកសិនបងបងណាតាំងបងបងណាសេះសេះ70000សេះសេះ70000សេះសេះអាយចាអាយយ៉ូមកខែចិនមកខែបែមកខែកៅមកខែ100តាមសមត្ថភាពបាទវាយ៉ាងដល់យូរបងไม่อํานําอยู่ไอ้1000บาทล่ะชื่อมีชื่อบอง1000บาทเนี่ยเอ๊ะมีกรมมนต์กรมมากรมสนิทกรมธรรมดานั่งไอ้ยังบ่มีชื่อมนต์ทั้งอ๋อฉันจมมาเฮียจะได้ไงแต่สอกให้ถ่าเลยถ่าเลยบ่เอ๊ะน่ะลูกชื่อมีก็ชื่อมาโตแต่สอกได้ว้าวบ่มาแต่สอกแม่คลอง5ห้องอ้า5ห้องบ่น่ะลูกชื่อมีแต่ฉนหายตาไอ้ยังฉนเอ๊ะฉนแค้นมาแต่จ้องสามาโตชื่อมาดองมื้อไอ้โหเอ๊ะได้ชื่อมาโตแต่สอกมาฉนบ่เอาล่ะจ้องสามาโตพร้อมชื่อแต่สอกบ่นะชอบตริปคลาบ่าจ้องตริปคลาบ่เอ๊ะบ่น่ะลูกเตอห้องน่ะลูกจ้องแต่ได้អីចង់ស្គាល់ធម្មជាតិរបស់តង់នឹងមានល្បាច់វ៉ាវអីចាស់អាយយោដូចការរៀនឈៀងផែបាទដូចការរៀនសេបីបូនឲ្យសេសេចេញទៅទៀតហើយចេញទៅទៀតហើយបងសេបីបូនឲ្យសេសេចេញទៅទៀតហើយអាយយ៉ាសួរថាសួរថាមកណាសំលោសួរថាអាយយោបើហាខ្ញុំល្អអាយយ៉ាហាខ្ញុំមិនដូចក៏បើខ្ញុំនិយាយមិនយ៉ាបងសមាជិកសួរថាខ្ញុំមកអង្គុយចាំឈរចាំអត់លីហេវ៉ាវមិនបានជាការសម្ដែងណាមិនមែនការសម្ដែងមិនបានសុខសុខចាំអង្គុយលេងណាអូយអត់លីរកដាក់ដល់ឲ្យហេចេញស្គប់បើចេញជាមួយសង់សុខ21សេបីបូនឲ្យសេសេមួយអាយយ៉ាចេញដល់ពីរគ្រឿងទៅទៀតទេបងសមាជិកសួរថាហាខ្ញុំមិនល្អមិនដូចក៏បើខ្ញុំនិយាយខ្ញុំមកអង្គុយចាំឈរចាំអត់លីហេអាយយ៉ាអរេបងបងមកមើលក្នុងហាងខ្ញុំសិនបងមើលបេកក្រោននៅក្នុងការឡាយរបស់ខ្ញុំសិនសួរថាបើល្អទៅគេមកអង្គុយចាំមិនល្អគ្មានអ្នកណាគេមិនមកអង្គុយចាំទេបងវ៉ាវអេមែនទេបងបងសមាជិកជួយនឹងយកការរៀនជាងប្រែកយកការរៀនជាងអាយប្រហែលមួយយូរអាយចាក់440 440យូរសុំសៀឡាំ500ជួយ70900ឲ្យមើល70900ឲ្យបងណាលោកហ៊ានចៃហ៊ានធ្វើណាលោកហ៊ានចៃមកឡាយអ្វីដែលមានតែហ៊ានចៃអាយយយអាយចូលយកការរៀនជាងប្រែកវ៉ាវអេមកគេបងសមាជិកអត់តមានគ្រួយលួយគ្រប់បងលោះអាយយ៉ាបងលោះមកដល់សម័យថាចាប់បានម៉ូតូធំយន្តជិះទៅហើយអាយយ៉ាថាគេបងសមាជិកបងសមាជិកកាត់រោខ្ញុំអាយយ៉ាខ្ញុំមានក្តីសម័យអេខ្ញុំត្រូវតែមានក្តីសង្ឃឹមថាខ្ញុំនឹងចាប់បានរបស់មួយនោះត្រូវតែមានក្តីសង្ឃឹមបងសមាជិកនឹងចាប់បានអាយវ៉ាចចាប់បានអាយវ៉ាចអត់មានលុយទិញអាយវ៉ាចទេវ៉ាវបងលោះអាយវ៉ាចអាយយ៉ាបងលោះទៀតអេបងលោះបានតានេះអាយយ៉ាបងសមាជិកបងយើងអត់និយាយថាយើងបងលោះគេមិនដឹងថាយើងបងលោះបានទេមិនដឹងទេបងអាយវ៉ាចនឹងបងលោះតាអាយយ៉ាអាយអូយសេវាកម្មបងរបស់ដែររសារការសម្ងាត់ជួងរសារការការសម្ងាត់សម្បត្តិណាចិត្តខាងបងតាមមិនដឹ
$10,000 ចឹងមានជួតបងអាយ៉ាបាទក៏សុំពីអមនឹងបងរបស់បានបងមិនអមយកយកបងរបស់ក៏បានទិញចូលសិតក៏បានហៀសំឡាញ់ចាស់អាយ៉ាបាទតកបងចាអាយូបងសំឡាញ់ចិត្តអាយ៉ាបងសំឡាញ់ចិត្តណាវ៉ាវចាំដល់ពេលណាទៀតចាំដល់ពេលណាបងប្រាប់ឲ្យនៅអាយ៉ាទៅទេបងខ្វះមកណាទៀតបានទៅស្មាន20ទេអស់20ណាទៀតប្រាប់បងជី79ណៃមើលជី79ណៃអាយូបាទតសុនណែលូនលូនទៅតងណាទៅបងចាទេតាំងណាមកដល់ព្រឹងព្រោះរិស័យញ៉ាហាខ្ញុំឈ្មោះប្រាសមត្តជេហើយយាយឈ្មោះប្រាសមត្តបងអាយយស្លាញ់មើលណាចុកមើលណាបាញ់ចិត្តមើលណាចុកមើលណាយកមួយនឹងបងស្លាញ់មួយខែចិនមួយខែប៉ែនមួយខែតើមួយខែ100តាមសមត្ថភាពតាមសមត្ថភាពបងមួយខែចិនមួយខែប៉ែនមួយខែតើមួយខែ100តាមសមត្ថភាពបងវ៉ាវឥឡូវខ្ញុំសុំសុំមួយមកតាគ្នាសុំមកបងប្រាំមួយនៅយាយនៅខ្វះ10នាទីអេ10នាទីឡើងឡើងជីហើយយាយឡើងឡើងជីហើយតែអីហើយហើយដាក់សំណួរសួរគាត់ឲ្យហើយយ៉ាសួរសំណួរគាត់តាមបងសម្ដែងចិត្តទាំងអស់គ្នាអាយយសួររឿងមួយបានទេសួរមួយបានទេបងសួរហើយក៏ប្រាប់ប្រាប់វិញហងអាយយ៉ាស្អីយ៉ាសួរគេតាបងសួរចង់សួរមួយវ៉ាវឥឡូវក៏សួរលោកសុនដល់បាត់តម្លៃតាមបងលោកសុនដល់បាត់2000ដុល្លារជិះមានជូតបងកំពុងតែជិះមិនតម្លៃកំពុងតែជិះ3000ដុល្លារស្ដាយហេះសម្ដែងចិត្តខែរៀងជាងផែកសុននឹងប្រប៉ាត់កន្លងពីឲ្យ50សេសិតទៅជូតហេះមួយឆ្នាំបងមួយខែ90ដុល្លារជាង90ឥឡូវចង់សួររឿងមួយបាទសួរមកបងបងសម្ដែងចិត្តមើលឲ្យខ្ញុំហងាយមិនដាច់ខ្ញុំខ្ទេះទឹកមាត់ទេអាយ៉ាមិនឃើញទេបងមិនដាច់ឃើញទេអាយ៉ាឥឡូវបងប្រាប់តែមកឃើញប្រាប់តែឃើញមកអត់ខំទេអត់ខំទេបងសម្ដែងចិត្តកៅបងសេកេចិត្ត600000បងសម្ដែងចិត្តសេនតាំងពីសៅបាទសេនតាំងពីសៅសំណុំមកពីនេះហៀអាយយសេនអូរីជីណលសេនតាំង5សេនតាំងណាលូសេនតាំងណាជីអាយ៉ាសេនមកផ្លែបងសម្ដែងចិត្តខ្ញុំផ្ទោក៏សេនដែរបាទសេនគឺមកតោក៏សេនសំណុំហៀអាយយ៉ាខ្ញុំតោអត់មានក្រុមមេឡាំងហៀណាបាទអត់មានក្រុមមេឡាំងដែរអាយចាស់500ណាអាយយ៉ា850មកអាយចាស់អាយយ៉ាឥឡូវក៏ប្រាប់មកថាដែរឃើញវ៉ាវក៏អត់តាន់ឃើញបងអត់តាន់ឃើញហ៎តាន់មិនសុទ្ធទីចាំណាបងណាមិនដឹងព្រឹងព្រោះអរិស័យយ៉ាហាខ្ញុំឈ្មោះប្រាក់សបាត់ឈ្មោះប្រាក់សបាត់មិនដឹងថាមកតែតាមរយៈលេខទូរស័ព្ទតាមប្រាក់ប្រព័ន្ធតែកំណត់ខំឡើយអាយយ៉យតែឡើយលើកឡើយតែសៃលើកសៃវ៉ាវអីចាស់បាទកាវ៉ាស្គី9000បង140ប្រាក់ប្រព័ន្ធ ABS ចាក់12ចាក់12មកសមាជិកវាចាត់មកបងខ្លាចក៏ចង់បានម៉ូតូដែលប្រើប្រព័ន្ធ ABS អាយយ៉ាមិនទៅបងមកសមាជិកដែលសាតែ5ចាក់12អូចាក់យកញ៉ែស្រលជីចាំញ៉ែស្រលជីញ៉ែស្រលជាអត់ ABS អាយយ៉ាអត់មិនញ៉ាំសល់ដឹងថាបិញមិនដែរអាយយ៉ាមកខុសឆ្លងបលៃណាយមិនប្រកាន់ទេមិនប្រកាន់ទេបងអូនឹងទូចាអាយយ៉ាអូនចូលចាំវ៉ាសគី7900អូយ៉ាចុះចាញ់មកមាន30 20 30 20មកខែ80មកខែ80ដុល្លារមកខែ80ដុល្លារហៀសសមាជិកមានជូនបងហើយយ៉ាងមានជូនបងតាមបងហៀសសមាជិកមកខែចិនមកខែប៉ែមកខែកៅមកខែ100តាមសន្តិភាពតាមសន្តិភាពអូគេយកចាញ់តដែរហៀសងសង20យកចាញ់តទៀតហើយហៀអាយយ៉ាបងសមាជិកជុំបានម៉ូតូមួយណាជុំមួយនឹងបើយកមួយនឹងបងមិនមែនឡើយម៉ូតូធំលុបដល់ម៉ូតូធំឯងមិនមែនទេបងបងឃើញស្រាប់ហើយម៉ូតូខ្ញុំក៏មកមិនទាន់ផងលោកដាច់ខ្លាំងណាស់ដាច់ខ្លាំងមែនមកខែចិនមកខែប៉ែមកខែកៅមកខែ100តាមសមត្ថភាពតាមសមត្ថភាពបងមកខែចិនមកខែប៉ែមកខែកៅមកខែ100តាមសមត្ថភាពអាយ៉ាចាញ់អំសាំងមួយអូចាញ់អំសាំងតែមួយទៀតហើយអាយយ៉ាចាញ់តែអំសាំងចាញ់តែមួយទៀតបធូអាយ៉ាក៏ទួអំសាំងខ្លាំងអំសាំង2500ឡើងបងមកខែ80ដុល្លារឡើងខែ80ដុល្លារឡើងបធូអាយយ៉ាមានអាជីវកម្មប្រមុនណោ
វាវរូបមន្តអ្វីទៅបងសមាជិកអត់មានរូបមន្តទេអីយ៉ាហើយក៏បានចោះសារការដែរចោះទេបងហើយតែវាយបានលក់ដាច់ហើយតែវាយទៅបងហើយតែវាយបានភាពគាំទ្រច្រើនអាយយបងសមាជិកបាទបងពិចារណាអ្វីដែលខ្ញុំបដោតជូនបងគឺទំនុកចិត្តនិងគុណភាពទំនុកចិត្តនិងខ្ញុំបដោតខ្លាំងបំផុតគឺគុណភាពម៉ូតូអាយយ៉ាអ្វីដែលខ្ញុំបដោតខ្លាំងមិនមែនរបស់ថែមមិនមែនរបស់ថែមបងមើលឡើងខ្ញុំរងឯងបងដឹងឯងដឹងឯងបងខ្ញុំអត់សិនចៃរបស់ថែមទេអ្វីដែលខ្ញុំបដោតរបស់បងគឺការធានានិងគុណភាពដែលចេញពីហាងរបស់ខ្ញុំគុណភាពម៉ូតូអាយយ៉ាបងបងជុំម៉ូតូយកតែជិះមិនកាត់មកបានរបស់ថែមយកទៅធ្វើអីអាយយ៉ាទៅរបស់ថែមគ្រាន់តែគ្រឿងក្រៅគ្រឿងក្រៅគ្រាន់តែរបស់ដែលខ្ញុំឲ្យបងយកតែកបាយបងយកទៅធ្វើខ្លួនឯងបងសមាជិកចាំមកភ្ញាក់ខ្ញុំគាំទ្រជាមួយនឹងហាងខ្ញុំអាយយ៉ាអ្វីដែលខ្ញុំបដោតឲ្យទៀតគុណភាពគុណភាពម៉ូតូទំនុកចិត្តទំនុកចិត្តទំនុកខុសត្រូវទំនុកខុសត្រូវចេញពីម្ចាស់ហាងអាយយ៉ាបងសមាជិកបាទគ្មាន3នេះក៏ហាងបាក់សបាត់មិនរីកចម្រើនដល់ពេលនេះដែរវ៉ាវបងសមាជិកកុំសួរថាមិនបានលក់ដាច់មិនដែរបងបងសមាជិកមិនមែនសុកសុកលក់ដាច់ទេមិនដែរទេបងបងសមាជិកឡាយមួយថ្ងៃចុង20ដងអាយអើយឡាយមួយថ្ងៃ20ដងបងគុណភាពម៉ូតូទំនុកចិត្តទំនុកខុសត្រូវមានអ្នកណាគេមិនជឿទុកចិត្តជាមួយនឹងហាងខ្ញុំតែខ្ញុំអត់ទៀមទីឲ្យបងជឿខ្ញុំឡាយទេអត់ទេបងអត់ទៀមទីឲ្យបងជឿខ្ញុំនៅក្នុងឡាយតែខ្ញុំទៀមទីបងម្ដងហាងទៀមទីបងម្ដងហាងហើយកុំឆ្ងល់ថាមិនបានគេមើលខ្ញុំច្រើនវ៉ាវអត់ដឹងដែរអាយយ៉ាអាយចាស់អាយក៏សួរថាមាន10000ទេបង10000ដុល្លារជាងមានក្នុងស្តុកអាយអើយអាយចាស់វ៉ាវបាទបើតាចង់ទិញចលុយសតមកចង់ទិញចលុយសតតម្លៃពិសេសហៀសមាជិកតេតឡាក់តេតានរយៈលេខទូរស័ព្ទទាំង5000អាយអើយចង់តតខ្លាំងម្ដងណាមើលតេតានរយៈលេខទូរស័ព្ទទាំង5000បាទបងទៅឲ្យក្នុងការឡាយតឡាក់លេខហៀសមាជិកលេខទូរស័ព្ទមិនតន់ផងអាយចាស់ជួយឆ្នាំមកអាយចាស់ការវ៉ាសគីសិត250បងសមាជិកដាសតមកយៈនេះតតឆាអត់តន់ហៀវវ៉ាវបកឆាចូលផេឆរណាបកចូលច្រើនចាំអ្នកតតតតតែម្នាក់ចាំតបតាមម្នាក់ឯងចាប់មកជួយតេតាមរយៈលេខសត្វតាមប្រាប់ប្រព័ន្ធវិញបាទតេមកបងតេតាមរយៈលេខទូរស័ព្ទយ៉ាង5000វិញស្រួលជាងអីយ៉ាបងសម្ដែងចិត្តដឹងតំណងភ្លាមភ្លាមវ៉ាចាំបានម៉ូតូជិះទៅជិះចាំបានម៉ូតូយកការវ៉ាសគីកម្លាំង250សេ250ម៉ូតូនេះអន្តរជាតិជួនហៀរយៈពេល1ឆ្នាំអីយ៉ាខាងជួនហៀ6មុខខាង6មុខបានបបោជួនហៀមួយទៀតការវ៉ាសគីកម្លាំង250សេ250 3000ដុល្លារស្ដើងអីយ៉ាមកហែ90ដុល្លារជាង90ដុល្លារម៉ាស៊ីននៅសំណុំនៅសិនបងសម្លាញ់ចុះសលេងកំហំយកវ៉ាវមកកាយសលេងអមរៀងលយអាយយ៉ាវ៉ាវបងងាបើមិនល្អមកដូចកបដាក់ខ្ញុំមិនចាញ់មិនមែននេះទេអាយយ៉ាប្រហែលអូយអាយយ៉ាបកខ្លាំងណាស់តែកសួរបងខែមកបងមកខែ7មកខែ8មកខែ9មកខែ130សមត្ថភាពតាមសមត្ថភាពបងហើយបងមកខែតកាថ្លៃទេមិនបាច់ខ្លាចតែប្រាក់មាន1.5 1.6 1.7អាយយ៉ាស្មើនឹង1000ដុល្លារកាតា15ដុល្លារទៅ16ដុល្លារ100ដុល្លារកា1ដុល្លារចុច60សេនវ៉ាវបងបដាច់ថ្ងៃណាជុកកិតកាថ្ងៃហ្នឹងជុកកិតកាថ្ងៃហ្នឹងមានមួយឆ្នាំ4ឆ្នាំឯបងជ្រើសរបស់បងជ្រើសរបស់ចាំមកប្រហែលឆ្នាំក៏បានដាច់ជាការសមាជិកជាការសមាជិកអូទាហោអានេះអូនឧទាហរណ៍ណាហ្នឹងណាអូនឧទាហរណ៍ឯងហេតុយក3ឆ្នាំក៏បានហេតុយក4ឆ្នាំក៏បានដែរហេតុយក3ឆ្នាំ36ខែហេតុយក4ឆ្នាំ48ខែ48ខែហេតុបងបាន6ខែសល់42ខែហេតុបងបដាច់គេកាត់ការចោលគេកាត់ការចោលការសល់មិនកាត់ចោលទៅអស់វ៉ាវឯមិនដែរបងសំបីតែ100លឿនខ្មែរពោះជា1000គេមិនយកពីបងដែរ100លឿនខ្មែរក៏គេមិនយកទេបងបងសមាជិកធូរជាងបងតែចងការគេមកទិញម៉ូតូចងការគេទិញម៉ូតូ1000ការ200 120រៀលវ៉ាវបងសមាជិកណាបងរួមម៉ូតូ1000ការ60000 100ការ6000 100ការ6000បងជាមួយនៅគ្រឹះស្ថានមីក្រូហេរ៉ាយវត្ថុហេរ៉ាយវត្ថុមិនមិនជាប្រភេទធនាគារធំដែរតម្លៃឲ្យបងដាក់ផ្លុកដែរផងតាមិនមែនទេបងបងមានពីអ្នកប្រតិពលមកខុសឈ្មោះមិនដល់កលឯកសារសិមបងតុកមិនច្បាច់មានអ្នកធនាគារកម្មឯកសារ3មុខតាក់ញាតបានសពពុសាលិខិតបញ្ជាក់ប្រាក់ខែគប់ពីអបតថចំឡងហើយយកទៅវិញឲ្យបងយកទាំងឯងឲ្យបងយកទៅផ្ទះវិញអាយយោអីចាវ៉ាវសេប150 150សេប150សេអាយយោ30ចូលដល់បបៃម៉ូតូនេះហេតុជិះតើស្រីចុងក្រោយគេហើយស្រីចុងក្រោយគេស្រីចុងក្រោយគេហេសមាជិកវ៉ាវម៉ូតូនេះយើងអត់សត្វនៅបបៃឆ្នាំ2020មកតោះនេះចេញសេរីចុងក្រោយបាទសេរីចុងក្រោយអត់ខ្ញុំសត្វនៅបបៃហៀវ៉ាវអែមតែបងអាយយ៉ាសេប៣កន្លាំង150 150សត្វនៅបបៃហែសមាជិកអាយអើយបងមកខែ90ដុល្លារមកខែ90ដុល្លារមកខែ90ដុល្លារខ្ញុំសត្វម៉ូតូមួយជិះបាទសត្វម៉ូតូមួយជិះធ្វើការពីឆ្នាំសត្វម៉ូតូមួយ3000ជើងហ្នឹងណាទៀតអាយយ៉ារងណាទៀតបងបងសមាជិកអត់បានចូលលើតលេងលបាយក្នុងហ្នឹងអត់ទេបងផ្លេចផ្លេចសត្វម៉ូតូមួយជិះលក់វិញបានលុយដុំបានលុយដុំធ្វើការបានពីឆ្នាំសត្វម៉ូតូមួយវ៉ាវតម្លៃ2 3000 2 3000អូយមានកម្លាំងចិត្តណាស់អាយយ៉ាមានកម្លាំងអូយមានកម្លាំងចិត្តណាស់គិតថាអូខ្ញុំអាចសល់របស់ខ្លួនឯងណាសល់របស់ខ្លួនឯងសល់របស់ខ្លួនឯងដល់ប្រាក់កម្លាំងញើសឈាមខ្លួនឯងយកទៅទិញឯងវ៉ាវសំបីតមាសមកជេក៏ក៏ញើសឈាមយើងណាអើតាព្រឹងយើអើតាយកកម្លាំងញើសយកទៅទិញអាយយ៉ាអើតាប្រាក់កម្លាំងញើ
ឈាមយកទៅធ្វើហើយយកលុយមកទិញវាបងសមាជិកដឹងលើចាក់ស្ដែងហ្នឹងធ្វើការឲ្យមិនហត់ធ្វើការមិនហត់អើយបងសមាជិកទៅបាញ់លើជោគបងសមាជិកអាវ៉ាវសេ350សេ350សេសន្មតបបីសេរីចង់ប្រៃបានមួយខែ90មួយខែ90អូខេសមានខមកតមួយសេ250 3000ដុល្លារស្ដែងអាយ៉ាស៊ី1000សេ1000តើឲ្យវាឆាចូលពេកឆាចូលពេកស្គាល់មកបងឆាចូលពេកតែតាមយ៉ាងសំហេសមានចាការបានបងការបោះសគី250ឬក៏300ឬក៏1000ឬក៏900ឬក៏800ការបោះសគីនឹងចេះកន្លង300សេ3000ដុល្លារស្ដែងចេះ3000ដុល្លារជាង2000ដុល្លារជាងអឺមានក្រុមមកក្រុមមកក្រុមសេរីក្រុមម្ដងជិតបងយ៉ាងអូមានក្រុមតើបងប្រាក់ចំណូលបង150ឡើងទៅបងបានបានទេបងនៅតែជន់នៅបន្ទប់ជន់នៅកន្លែងធ្វើការបងបានទាំងអស់បានទាំងអស់បងសណៃនៅតែជន់នៅកន្លែងធ្វើការបងបានទាំងអស់អីយ៉ាសុំសុន20បងមួយខែ80ខែ80មានសុន20បងមួយខែ70មួយខែ70មានសុន19បងមួយខែ70មួយខែ70ទៅពីសុន20បង21បងមួយខែ80វ៉ាវអែមតែបងមួយខែ70មួយខែ80មួយខែ90មួយខែ100តាមសន្តិភាពតាមសមត្ថភាពគេមិនអាយបងបងច្រើនច្រើនទេបងផ្ដាច់ថ្ងៃណាជប់កិច្ចការថ្ងៃហ្នឹងជប់កិច្ចការថ្ងៃហ្នឹងអាយយ៉យអាយយ៉ាស៊ីវីអូកំឡុង250អើឡើយខ្ញុំឲ្យជំនួសជំនួសនៅប្រភេទម៉ូតូបច្ចេកទេសទំនើបបច្ចេកទេសទំនើបកំណាល់ល្បាល់រហូតដល់30000 30000អើឡើយឲ្យបងមើលកន្លែងកាសោអូនមួយអាយយ៉ាឲ្យមើលកន្លែងកាសោអេកលិបខ្លាំងហីសូន20សេរីខ្លាំងហីសមាជិកអាយយ៉កំសេរីហីកំសេរីញាក់មកធ្វើមកហីញាក់មកធ្វើមកបងសមាជិកកំណាល់ល្បាល់ល្បឿនបានរហូតដល់30000ល្បឿនគេមកគឺជាល្បឿនខ្សាទូខំហ្វតហីសមាជិកណា comfort គឺជាល្បឿនខ្សែហេតុជិះតាមស្រុកតាមភូមិអីមិនខ្មែររត់លេងអីហេតុជិះទៅកម្លាំងប៉ុណ្ណឹងបានហើយក៏បើប៉ះប៉ះដល់ខ្មែរហេតុចា sport ចាសម្ភារសមាជិកកម្លាំងនេះហេអាចបំសងសារឬក៏ប្រព័ន្ធដាក់លេខបានហេសមាជិកបន្តបញ្ចប់រត់ភ្លឹងមកគ្នាហេចាចា sport ផ្លឹកគឺជាល្បឿនខ្លាំងបំផុតឆ្កាតលេខបោះយកបាទឆ្កាតលេខបោះយកតែកុំបោះឲ្យហេសមាជិកអាយយ៉ាអត់ល្អទេបងអត់ល្អទេអត់ល្អជិះ sport ជូនបងមើលបាទជិះកម្លាំង sport ជូនបងមើលតែជិះកម្លាំង sport ល្បឿនល្មមហ៊ានណាចាប្រាប់មិនសេះសាំងទេម៉ូតូនឹងបច្ចេកទេសទំនើបហើយយ៉ាប្រាប់ ABS ទៀតប្រាប់ប្រព័ន្ធ ABS ចាប់មួយ12មួយ12ហេសមាជិកកលិបខ្លាំងណាសូន20ហៀសូន20បងអាសូនថ្លៃឯងអត់ទៅមកមកអេធូមកដូចអេធូ5000ដុល្លារជាង5000ដុល្លារជាងទេបង5000ដុល្លារជាងហៀយ៉ាគាត់ទៅប្រើ5000ហៃអូស្រីហៀមកខែ100ដុល្លារជាងហៀសូន20យ៉ាសំសូន20សំសូន20បងមកខែ80តែនៅពេលឆ្នាំថាបងមកគល់កាប់ខ្លាចាំតាជិះហើយយ៉ាងគួយកងខ្លាចាំតាជិះគួយកងខ្លាចាំតាជិះហៀសមាជិកស្រាប់មើលណាចុកមួយហ្នឹងបាញ់ចិត្តមួយណាចុកមួយហ្នឹងមកតោះនេះរំលឹកក្បាញ់ទិញចូលសិនក្បាញ់ចុកមកតោះចាំងវាយដល់មកតោះថ្មីក្បាញ់ណាតែអត់បងសំណាញ់អត់ប្រកាន់កាញ់ទេបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរស់ស៊ីអីអត់ប្រកាន់ទេបងសេវាអត់កម្លាំង250 cc 20យ៉ាងការមកកន្លែងមកការបោះសគីនឹងចែកកន្លាំង3000ទៅចែកទៅរកក៏គេស្គាល់នឹងកន្លែង3000ដុល្លារជាង3000ដុល្លារជាងចឹងតបង5000ជាងរស់3000ជាងឯងយ៉ាសា3000ជាងបងណាចាំមិនឆាប់ចុះឲ្យតែតាមយ៉ាលើកសាប់តែអើយជាមួយនឹងផលបកស៊ីបោះកន្លាំង250 cc 25000ដុល្លារជាង1ខែ100ដុល្លារជាង100ដុល្លារជាងក្នុងមួយខែប្រព័ន្ធ ABS សម្រាប់ចិត្តឆាប់ប្រាប់មិនសិសាំងតិចអពូអឺឌីងវ៉ាវឯងតែបងសំណាញ់ឥឡូវបងចាំមើលម៉ូតូចិត្តតឡាជិះកម្មន្តាជិះចំនួនតឡាជិះកម្មន្តាជិះសំណុំអ្នកចាំមើលនឹងវិញណាសូន20ហៀសំណាញ់ចិត្តវិញណាសូន20វិញណាសូន20ម៉ូតូថ្មីកែ original ចេញពីក្រុមហ៊ុនមេតាផលតនីជួនបងត្រឹមត្រូវយ៉ាមានសិភៅតនីជួនបងត្រឹមត្រូវម៉ូតូនេះរំលោភមកខែ90តឡាជាង36ខែត្រឹមត្រូវឥឡូវចេញស៊ីមីទៅទៀតហើយអូយអូយ៉ាស៊ីមីចេញទៅមួយទៀតស៊ីមីចេញទៅទៀតទៅសង់សូន20ក៏ចេញទៅដែរចេញទៅទៀតទៅបងសមាជិកឥឡូវភ្នាក់ងាររបស់ជិតគាត់កំពុងតែរៀបចំដំណាំម៉ូតូជួនគាត់អាយ៉ាកំពុងតែរៀបចំបងសមាជិកហាក់ប្រសិនតែមានចំណាយចំណាយលើម៉ូតូទាំងអស់អាយយ៍បងសមាជិកមកកន្លែងនេះហាក់ប្រសិនបាច់ក៏សិតតែមានចំណាយចំណាយទៅលើម៉ូតូទាំងអស់វ៉ាវសិតតែរៀនមកត្រឹមត្រូវច្បាស់លើទៅលើម៉ូតូអាយយ៍បងសមាជិកបងអាចជឿទុកចិត្តជាមួយនឹងជាងជាងហាក់ប្រសិនបាច់បានជឿទុកចិត្តបានទេបងបងសមាជិកជឿទុកចិត្តបានវ៉ាវជាងរឿងស្រីស្រីជារឿងអនុនកបាណាជាទឹកចិត្តលើគាត់បានតាមទស្សនៈតាមត្រង់ហើយបងសង្ឃ20បងខែ80ដុល្លារហៀសសមាជិកតាមមួយខែ80ដុល្លារជាមួយនឹងវិញណាសង្ឃ20បងខែ90មួយខែ90អាយយ៉ាសង្ឃ20ថ្មីកែ original original បងណាចង់បានឆាចូលពេកតែតាមរយៈលេខទូរស័ព្ទហៀសសមាជិកឆាចូលពេកតែតាមរយៈលេខទូរស័ព្ទទាំង5ប្រព័ន្ធតែឥឡូវលើកដល់តែសាយលើសាយសាយលើសាយចាំអូនបញ្ចុះតម្លៃជូនមកតែឡើយបងកន្លងអូនបញ្ចុះតម្លៃជាពិសេសជូនបញ្ចុះតម្លៃជាពិសេសវ៉ាឯកសារណាមកប្រភេទ3គ្នានៅវ៉ាវប្រភេទសាគ្នាមកបុកលបៅអាយយោចូលកន្លែងណាឆ្កកន្លែងណាសួរកន្លែងណាចង់ដល់ពីតម្លៃម៉ូតូណាមកឆាចូលពេកឆាចូលពេកអាយចូលជាមួយនឹងវិញណាសូន20ម៉ូតូថ្មីកែ original ហៀ original បងអូម៉ូតូនេះម៉ូតូមានពន្ធត្រឹមត្រូវហ្នឹងណាអាយយ៉ាមានការធានាចេញពីក្រុមហ៊ុនបាទស្គប2020បងស្គប2020បានមួយខែត្រឹមតែ80
ล่ะเฮียมาขาย80ล้านตะเนียชุนเฮียไปชั้นสกปรีสรภัยแล้วเล่นเมทําไมเฮียพวกกระจิ้งสรภัยมั่วสรภัยกันเล่นเมทําไมเฮียสนั่นจังนะอะเราบ้องจังมามาตอจิตจังมามาตอจิตตะละจิตกําลังตะละจิตสนัวตามมาเนี่ยบ้องកំពុងសំធ្វើការនឹងពេញមកបានកំពុងសំធ្វើការកំពុងសំយកកើតបាទយកកើតទៅបងណាអូខេបងចាំមើលម៉ូតូឲ្យទៀត900 HR ឬក៏ CR ឬក៏ MT ឬក៏ដូកការឿងអីអីបងសំរេចចិត្តក៏មិនមកបាទបងជួយតែជែកមិនមកបងសំរេចចិត្តតែម៉ូតូលក់អត់អ្នកលក់ដឹងជីស្អីឯងអាយ៉ាឥឡូវបងមកគាត់ចាំឃើញម៉ូតូណាមួយបងជួយតែជែកមិនតែលាចិត្តតែមិនតែលាចិត្តសំណួរអនជិះជួនបងមើលបាទអូជិះជួនបងមើលក្នុងកាឡាទាំងអស់ចាំបងសគីកំឡុង250សរសៃពណ៌សមួយនេះក៏តាន់ដែរបាទអូបាទតាន់ដែរបងបងសំរេចចិត្តធ្វើអ្នកអនាម័យសិនតែសុខគ្រោះបង្រៀនបលិទ្ធិហេនពេលអំបងម៉ាច់ទាំងអស់ចង់បានដូចគ្នាបងចង់យកម៉ូតូឆោះវាយដូចម៉ូតូថ្មីក៏បានដែរបានដូចគ្នារំលោះក៏បានចេញចូលសិតក៏បានចូលម៉ូតូឆោះវាយដូចម៉ូតូថ្មីក៏បានបានទាំងអស់បងអាយុចាប់ពី18ឆ្នាំឡើងទៅបងបានបានទេបងអាយុចាប់ពី18ឆ្នាំឡើងទៅមិនច្បាស់សុំលុយម៉ាក់ប៉ាទិញម៉ូតូឯងមិនបានទេបងគំឯងចាប់ប្រុសស្រីជីវានៅគ្នាសម័យនេះហ៎បាទជីវានៅឆ្នាំ2020ឯងគឺជាសម័យគេបងរមួរតែរមួរដែររសាការសម្ងាត់ជិតបងសំបីតអ្នកចិត្តខាងបងក៏មិនដឹងដែរថាបងបងម៉ូតូជាមួយនឹងហាយើងចិត្តខាងបងក៏មិនដឹងដែរឥឡូវសម័យក៏មិនគាត់មួយមកហើយយ៉ាក៏ជួយពីដេតឡាញម៉ានទេបងពី40 40ជាងអត់ត្រូវទៅបាយទាំង30 20តិចដែរតម្លៃស្ដាងស្ដាងលហ៊ានហេះសម្ងាត់ចិត្តយ៉ាជី3 20បងជី3 23 2000 2000ដុល្លារស្ដាងបាទ2000ដុល្លារស្ដាងមានជួយបងតែ2000ដុល្លារស្ដាងហៀតែបញ្ជាក់តម្លៃមកចង់ឲ្យបងបញ្ចុះតម្លៃណាមួយឆាចុះផេកតែតាមយល់សិនអូខេបងជុំមួយនឹងកៅវ៉ាសគីយ៉ាងពីរហា2000ដុល្លារជិះហៀសម្ងាត់អាយ៉ាអាយ៉ា015មានឯងបងអាយ៉ា015មានមកពីណាហៀមានទៅបងសម្ងាត់មកតនឹងអស់ឆ្នាំ07ឯងបើអត់ត្រឹម07ឆ្នាំ250បងសម្ងាត់ចំនួនកៅវ៉ាសគី Z 250កៅវ៉ាសគីកំឡុង250សរសៃហៀសម្ងាត់តម្លៃត្រឹមតែ3000ដុល្លារស្ដាងអង្គណា20ខែប្រេងបងហងណាភេសាញ់ហើយពេកតើវាឆានចូលភេកតែតាំងយកសាប់ខ្ទង់4000ដុល្លារជាង4000ដុល្លារជាងបងយាយតើស្មាត់គេប្រសាអូឆានចូលភេកតែតាំងយកសិនអ្នកបញ្ជាក់តម្លៃជូនបងហើយបងបងចាំតថ្លៃម៉ូតូជួបមួយគាត់ឯងក៏បញ្ជាក់តម្លៃជូនបងជាពិសេសបាទបញ្ជាក់តម្លៃជូនបងជាពិសេសបងសម្រាប់ចិត្តតែតាំងយកលេខទូរស័ព្ទទាំង5ប្រព័ន្ធតែកុំអត់ខំម្លេះកុំអត់ខំម្លេះបើចង់មកម៉ូតូល្អម៉ូតូមានគុណភាពស្ដង់ណាចឹងពីហាក់ចំអាយយោបងសម្រាប់ចិត្តទទួលឯកសារមកពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យទទួលពីម៉ោង7:00ដល់ម៉ោង8:00ស្ទុបពី21មកខែ80ដុល្លារតែពេលឆ្នាំថា6មុខមួយសាំងព្រោះបើសិនស្រឡេកអីលើខ្ញុំមកកម្លាំងពលចិត្តជិះបងសម្រាប់ចិត្តតអស់គ្នាចាអាយយ៉ាបងកាន់តែកដាពីរបីស្លឹកមកបានម៉ូតូយុទ្ធជិះម៉ូតូយុទ្ធជិះកាន់តែកដាគប់ពីរម៉ូតូមកបានម៉ូតូយុទ្ធជិះអាយយ៉ាអាយយ៉ាចាប់ពី18ឆ្នាំឡើងទៅបងបានបានទេបងអត់ទាន់មានលុយគ្រប់បងលួបាទថាវិញមានលុយហៅមានលុយហៅទិញចោះបាទទិញចោះបងបងសម្រាប់ចិត្តមានម៉ូតូចាស់វាយដល់ម៉ូតូថ្មីបានវ៉ាវ L15 តម្លៃម៉ាក់L15 3000ហើយចឹងតិចតិចជួយបងមើលអាយយ៉ាឥឡូវបងតតបងខំមកអូនជិះឲ្យដល់សាតណាលួនដល់ជិះស្អីឯងតើក៏ចាំមើល L15 បងអូខេអូនជិះជួយបងមើលជិះជួយបងមើលតាមបងឥឡូវអ្នកលុយជិះជួយបងមកដល់សាតម៉ូតូលក់អត់ទៅលេ5ល្បងអាយយ៉ាទៅលេ5ល្បងតាមបងស៊ីទីឲ្យណាចឹងតអស់ឯងវ៉ាវអង្គស្លាតទៅA R P M ចុះ stock ពីគ្រឿងហៀអូនសន្យាថាចូលចូលហើយចូលចូលហើយបងយ៉ាទៅណាលោកអូនស្មោះស្នេហ៍អាយ៉ាស្មោះស្នេហ៍តាមបងស្មោះស្នេហ៍សអប្រកាន់ភាសច្ចៈអាយ៉ានិយាយប្រកាន់ភាសច្ចៈបងស្នេហ៍ហាឆ្លាញ់មួយនឹងមួយអាយ៉ាស្មោះត្រង់មែនតែនអាយយោយជាមួយនឹងផងម៉ូតូចាស់មហា A15 សំណុំ8ហៀសំណាញ់ចាស់អាយ៉ាស្រីចាស់បងម៉ូតូនេះស្រីចង់ប្រាជិះទៅមានតែបែងឯងអាយ៉ាមានតែបងទេបងបងសំណាញ់ចិត្តបងសំណាញ់ចិត្តចាអាយ៉ាបងសំណាញ់ចិត្តបងសំណាញ់ចិត្តបងសំណាញ់ចិត្តចេះអាយ៉ាបងសំណាញ់ចិត្តចាយក A15 លុបម៉ាក់ទៅវត្តអាយ៉ាយកទៅម៉ាក់ទៅវត្តបងយក A15 លុបម៉ាក់ទៅវត្តហៀអាយ៉ាបងសំណាញ់ចិត្តតាវ៉ាវឆ្នាំនេះឲ្យបងយកម៉ូតូ A15 លុបម៉ាក់ទៅវត្តឲ្យបងA15មកខែ90ដុល្លារហៀសំណាញ់ចិត្តអាយ៉ាតែនេះពេលឆ្នាំខាន7មកតែបងបងសមាជិកអើយបងសមាជិករហូតអាយ៉ាទៅជាប់មាត់ពេកហើយបងបងយកម៉ូតូយកតាជីបានអូសាខ្លាំងណាស់អូយខំស្រីតាសាខ្លាំងណាស់60ដុល្លារអាយ៉ាបាទទូរបស់ច្រើនពេកបងអាយយ៉ាលោកលោកមោះលោកអាយហូលោកស្របដៃហូវងចោលគ្នាអាយ៉ាមុខរបស់ច្រើនមែនតើបងឆោតណាស់ប៉ុណ្ណឹងឯងមិនមានទេខ្ចីលោកផាន់ឆាយសិនមើលវ៉ាវសេមញ៉ាំអត់បងអូខេឆ្នាំតម្លៃណាតម្លៃជីកមិនតម្លៃជីសំណួរមកបាទក៏សួរតែ900បងសិត900ណា8000ដុល្លារជាងមានជូនបងជឿបងតាមបងសិត900ណាតម្លៃវា8000ដុល្លារជាងមានជូនបងស្លាញ់ចាំមកឆាចូលពេកតែតាមយកលុយទៅសាប់អាយយ៉ាអែតតម្លៃមកទៅបងសិត5000ដុល្លារជាង50000ចាអាយយ៉ាជាមួយនឹងប្រភេទម៉ូតូការរើសរីកែម៉ូតូកដាពុនតលាក់គុំតដល់អត់ទាន់ប្រើនៅសុខខ្មែរមកខែ90ដុល្លារខែ90ដុល្លារបងសមាជិកអាចជួយខ្ញុំរ៉េបបានអាយយ៉ូម៉ូតូនេះមកខែ90ដុល្លារ90ដុល្លារបងយកម៉ូតូនេះយកតែជិះបានមួយខែ
ចង់ទិញអាលួចង់ទិញអាលួចោះបងអាយ៉ាកាន់តែកសាមកយកកាន់តែកសាមកហៀសសម្អាងចិត្តយកកូនពេញទៅចាំហងវ៉ាវមកឆោតតែចាំមិនចាំទាំងអស់ហងចាំមកនឹងចាំមហាអេ50និង8ការរៀលសេរីក្រៅបងមកខែ90ដុល្លារមួយខែ90ដុល្លារមកខែ90ដុល្លារហៀយកម៉ូតូនេះយកតែជីបានទេបាយយកតែជីបានជីបានមកខែចាំបងលុយចាំបងលុយគេអូខេចាំមកម៉ូតូទៀតអាយ៉ាក៏ធ្វើ CB 400 CB 400 stock លេងអាយ៉ាតែ stock លេងបង2000ដុល្លារក្រៅដល់3000ដុល្លារស្ដាំមានជួយបងអាយ៉ាចោះ CB ចោះ Accenter បង Accenter មានទេអត់មានទេបងអេសិនថាមិនមែនម៉ូតូក្រុមហ៊ុនអត់លុយទេអាយ៉ាពីអាហារខាងនេះតែខាងនេះបងអាយ៉ាពីអាហារនៅខាងនេះជីជួយបងមើលទៀតជីជួយបងមើលណាជីជួយបងមើលទៀតអាយូជីជួយបងមើលទៅបងសមាជិកឥឡូវបងចង់ស្ដង់ពីតម្លៃម៉ូតូណាមួយតម្លៃជីកមិនតែឈ្មោះបាទតម្លៃជីកមិនតែជាសំណងជួយនៅហងណាអាយ៉ាកន្លង250សេសេ250សេសេ05ហៀសមាជិកអាយ៉ា30អូថប់បោះហៀវ៉ាវអាយ៉ាបងបាក់សេរីតាមបងអាយូឡានខាត់ឡងភ្នំឡងប្រេមអែមបោះតង់បោះអីហ្នឹងប៉ាមអែមតែហ្មងអាច R 250 250 05ម៉ូតូកណ្ដាលគុនតលាក់គុនគេនៅអត់ត្រង់ប្រើដូចខ្មែរម៉ូតូនេះបងជួយម៉ូតូនេះយកតែជិះជីបានមួយខែចាប់បងលុយបងលុយឯគេបងឯកសារ3មុខបងធ្វើការតាក់ញាតបានសភុគ្រួសារដឹកខាត់បច្ចេកវិទ្យាបច្ចេកវិទ្យាឯកសារ2មុខបងរកស៊ីតាក់ញាតបានមួយសភុគ្រួសារមួយបងណាអាច R 3000ដុល្លារក្រាស់ដល់4000ដុល្លារស្ដាមមានជួយបងជួយបងតាមអូខេបងណាចាប់បានឆានឈប់ហើយតែតាមយកលុយទៅសាប់ហេះសំឡាញ់ចាប់អាយ៉ា S1000 ដុល្លារឯងមកប៉ុនតម្លៃវាមកបងដុល្លារជាងមានជួយបងអាយ៉ាអង់ស្លាបងអង់ស្លាត្រឹមតែ2500ឡើងមានជួយបងយ៉ាជា COS តិចយ៉ាយ៉ាជា COS តិចតាមទៅមានអមសេចគេបងអមសេចមានហេះសំឡាញ់ចិត្តមានមកគ្រឿងខ្ទង់700ជាងលក់ជួយមកពិសេសអាយ៉ាមាន2គ្រឿងមកក៏លឿនមួយទៀតអើយពណ៌លឿងលោកអីអាយ៉ាពណ៌លឿងទៅបងពណ៌លឿងកែបាទពណ៌លឿងកែតែម្ដងបើសំឡាញ់ចិត្តជួយ COS អាយ៉ា COS បង COS ហេះចាអាយយ៉ូសូនម៉ានអាហ្នឹងបាទនឹងសូនម៉ានដែរបងកន្លង2 50%ឆាជួយឆាជួយពេកទេបងជួយឆាជួយពេកតែតាមយកសាប់វ៉ាវវ៉ាអូយអាយយ៉ូរំលេចតែពណ៌សក់ដាក់ចុះតាមតែបងឯងរំលេចតែពណ៌សក់ពណ៌អាចសេះអាយយ៉ាពណ៌អាចសេះបងអូមកសារសារសារអូយចាប់បាទលុយអាលុយអាបងសមាជិកសមាជិកណាជីកក៏សាដែរបាទសាតែខ្លួនចាំមកស្រួយរឿងខ្វះស្រែងអាមអាយយ៉ាសំឡេងអាមទៀតមកប្រឡងរឿងឡើយអាយយ៉ាមុខរលឹបរលោមតែបងសមាជិកថ្មី38មកមកកែឈប់អាយយ៉ាសក់ក៏សាទៀតអូសក់ក៏សាណែអាមជាមួយនឹងមុខអាមបងតំពួកអាមតំស្រីអាយយ៉ាតំស្រីបងអឺដាក់ឲ្យប្រហែលនេះអាយយ៉ាសំបត្តិសមាជិកក៏សំជាមួយនឹងមុខដែរអាយយ៉ាជាជាមួយនឹងមកតោះស៊ីអត់សំមកខ្ចោះអាយយ៉ាអត់ចង់ដែរអាយយ៉ាមកខែ100ដុល្លារជើងអាយយ៉ា100ដុល្លារជើងយកតម្លៃ5000ដុល្លារជើងលក់ជូនមកជាតម្លៃពិសេសវ៉ាវអាយយ៉ូយ៉ូយ៉ូយរត់មកហត់អែមកតែមកមកយោកាប់តែក្រោយមើលតម្លៃវា5000ដុល្លារជើងហៀសសំបញ្ចិត5000ដុល្លារជើងរំលោះមកខែ100ដុល្លារជើងយកមកតោះនេះយកទៅជីចោះបាទយកទៅជីចោះជីបានមកខែចាប់បងលុយបាទចាំបងលុយគេរំលោះក្បាញ់ទិញជលសិតក្បាញ់យកមកតោះចាំវាយដល់មកតោះឆ្មេះក្បាញ់ដែរបាទបានមកថ្ងៃបងចាំមិនអស៊ីឲ្យហៀសសំបញ្ចិតសំមកអេសាល់តិចអេសាល់អមានហៀអត់ដូកតេដូកតេតម្លៃវា9000ដុល្លារជើងមានជូតបងមានអំណាចចាប់ពី15000ឡាងហៀ15000ឡាងអូចាប់ខ្លាំងណាស់បងពូ2បងបងពូ2 15000ឡាង12000ដុល្លារជើងមានជួយបងអូខេសុំមើលតិចចាំតិចហៀចាំតិចចង់មកម៉ូតូឯងឆាជុះផៃតើចាំយកលិខិតចង់តថ្លៃម៉ូតូកង់សេរីជាមួយ COS នេះវ៉ាវ៉ាវ៉ាកន្លង2 50 សេអែមស្លាប់ហៀអែមស្លាប់ហៀស្លាប់ចិត្តបងមកខែ100ដុល្លារជើងជំនួស COS មកខែ100ដុល្លារជើងធានាជួយហៀរយៈពេលមួយជួយបងមកទៀតអញ្ចឹងមកណាចង់បានឆានចូលផៃតែតាមរយៈលេខទូរស័ព្ទជាមួយនឹងសេវាកម្មបរិមូលជាមួយហាងជើបានរំលោះកម្បាញ់ទិញចូលលុយសិនកម្បាញ់ចុះម៉ូតូចោលវាយដល់កម្បាញ់ម៉ូតូថ្មីកម្បាញ់ដែរអត់ប្រកាន់កាន់យកបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរស់ស៊ីអីអូសាតខ្លាំងហៀមអូចាចូលក្នុងនេះស្អាតមែនតើតាសាតខ្លាំងអ่ะអូហយពិសាមកមកតែគ្រាចាចាំមកម៉ូតូអត់ចាតម្លៃជិះកម្បាញ់តម្លៃជិះសំណុំហៀសំអាញ់ចិត្តបងញ៉ាអ្នកជិះម៉ូតូចូលល្អៀងមកហៀអាយយ៉ូយចូលល្អៀងមកហៀចូលល្អៀងហ្មងអាយញ៉ាអូខេសុំទូរស័ព្ទតិចមកវ៉ាវអេមែនតើមកអាឡេចង់មកម៉ូតូចិត្តតឡាជិះកុំមិនតឡាជិះសំណួរបាទតឡាជិះកុំមិនតឡាសុំតមានអ្នកតមានអ្នកតមានស្គប់ពីកុំមានអីវាគេវាក៏មានដែរបាទអូមានជួយបងតមកខែចិនមកខែប៉ៃមកខែកាមកខែ100តាមសមត្ថភាពបាទតាមសមត្ថភាពបងអត់ប្រកាន់កាន់ញ៉ាបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរស់ស៊ីអីហ៎អត់ប្រកាន់ទេបងសំខាន់ម
មានការងារច្បាស់លាស់មុខរបស់ច្បាស់លាស់យកម៉ូតូយកទៅជិះចុះយកម៉ូតូយកទៅជិះចេះបានមួយខែចបងលុយឯគេបងលុយឯគេបងមួយខែចិនមួយខែប៉ាន់មួយខែកៅមួយខែ100តាមសមត្ថភាពរបស់បងអូខេអីសន្តានមានមានតអមមិនខេងហៀយ៉ាងមានតអមមិនខេងអមមិនខេងនៅចិនដល់ពតដូចទឹកក្រូចនឹងសូន20ម៉ូតូថ្មីកៅ original ម៉ូតូថ្មីកែបងបងសម្លាញ់ចិនបងសម្លាញ់ចុងម៉ាន់ឆាចូលផេកតែតាមរយៈលេខទូរស័ព្ទបាទទេតាមរយៈលេខទូរស័ព្ទសម្លាញ់ចុងម៉ាន់ឆាចូលផេកតែតាមរយៈលេខទូរស័ព្ទហេសម្លាញ់ចិនអីសន្តានមានមានតអមមិនខេងអីយ៉ាអូខេយ៉ាជិះអមមិនខេងឲ្យប៉ាន់មើលតិចជិះអមមិនខេងជិះមកបងរអាយយូអាយយូយូយកាប់ផ្លែងអាកាប់ស្រីតាមផងអូខេបងឲ្យចង់មើលម៉ូតូទៀតតម្លៃជិះកមិនតម្លៃជិះសំណួរមកសមត្ថភាពតាមសមត្ថភាពបងប្អូនការរងចាក់ធ្វើការសំណងនេះអនាម័យសុនតែសុខគ្រូបង្រៀនបលិទ្ធហេនពេលអំបងមកទាំងអស់បងបានទាំងអស់បងសំណាញ់អូខេយ៉ាជឿជិះហែអត់ដឹងញ៉ាំអាយយបាទអាយយ៉ាចាស់សបមន្តក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាមហាមីគីងសារី020តម្លៃវាត្រឹមតែ $2,000 ដុល្លារស្ដាងតែប៉ុណ្ណោះបងអាចយកម៉ូតូយកទៅជិះបានរំលោះជុំបងត្រឹមតែ1 ខែ 90 ដុល្លារទេបង1 ខែ 90 ដុល្លារបងអាចយកម៉ូតូយកទៅជិះបានទេបងបងយកម៉ូតូយកទៅជិះបាន1 ខែ 3បងលុយឯគេអាសង020រំលោះជុំបងត្រឹមតែ1 ខែ 90 ដុល្លារទេបងចាំមន្តក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាមហាមីគីងសារី020ពណ៌តក្រួយបានលុយជុំបងត្រឹមតែ $2,000ស្ដាងតែប៉ុណ្ណោះណា $2,000ស្ដាងបងអាចម៉ូតូយកទៅជិះបានបងធ្វើការបងកាន់ឯកសារ3មុខអត្តសញ្ញាណ1សៀវភៅគ្រួសារ1ចុងស្លឹកបាតប្រខែ1បងរស់ស៊ីបងកាន់ឯកសារ2មុខអត្តសញ្ញាណ1សៀវភៅគ្រួសារ1បងយកម៉ូតូយកទៅជិះបានម៉ូតូគ្រប់ម៉ូតូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ម្ដងបងអូមានជុំបងទាំងអស់តែម្ដងបាទមានតែអត្តសញ្ញាណបងជួយឆាចូលភេកបងបងខ្វះឯកសារណាមួយបងជួយឆាចូលភេកបងស្ដាប់បងមិនតបពីតម្លៃម៉ូតូណាមួយបងជួយឆាចូលភេកតែម្ដងអាសង09ប្រាក់ខែ108អាចដាក់ទៀតបងរមូបានយោមទៅប្រាក់ខែបងចាប់ពី150ដុល្លារឡើងទៅអាចយកចាប់ពី18ឆ្នាំឡើងទៅអាចដាក់ទៀតបងរមូបានតែម្ដងចឹងបំមន់ក៏ចង់បានម៉ូតូយកទៅជិះចង់បានម៉ូតូជួយទៅប្រាប់ប្រាស់ complex ជាមួយនឹងហាងប្រាក់សម្បត្តិសេវាកម្មបងរមូដែលបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកទៅជិះបងហើយបងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ Kawasaki 900cc ម៉ូតូកណ្ដាប់ប៉ុនម៉ូតូតម្លៃមកពីកុងតឺន័រតម្លៃវាត្រឹមតែ8,000ដុល្លារជាងតែប៉ុណ្ណោះបងយកម៉ូតូយកទៅជិះបានបងបងយកម៉ូតូយកទៅជិះបានមួយខែចាំបងលុយឯគេប៉ាជាមួយនឹងប្រភេទម៉ូតូ Kawasaki 900cc ម៉ូតូកណ្ដាប់ប៉ុន Series 18លុយជួបងត្រឹមតែ8,000ដុល្លារជាងតែប៉ុណ្ណោះបង8,000ដុល្លារជាងបងអាចយកម៉ូតូយកទៅជិះបានបងយកម៉ូតូយកទៅជិះបានមួយខែចាំបងលុយឯគេបងអាយយ៉ាស្រស់ស្អាតមែនទែនជាមួយនឹងប្រភេទម៉ូតូ Kawasaki 900cc ប៉ា Series 18ចឹងបងមកក៏ចង់បានបងរੂរងកាន់ឯកសារមកបងលុយជួបងត្រឹមតែ8,000ដុល្លារជាងឯបងរំលោះជួបងត្រឹមតែមួយខែ100ដុល្លារជាងតែប៉ុណ្ណោះបងអាចយកម៉ូតូយកទៅជិះបានបងដាក់ទៀតជាប់បងមិនដាក់រើសម៉ូតូទៅបងទីម៉ូតូស្រឡាញ់ពេញចិត្តជីកសាខ្លោចាំយកជាងពីខាងប្អូនទោះត្រង់ណាមកដូចថ្មីមិនពេញចិត្តត្រង់ណាមកដូចថ្មីម៉ូតូមកទៅបងទៅលើជួបងរយៈពេល1ឆ្នាំម៉ូតូថ្មីបងទៅលើជួបងរយៈពេល2ឆ្នាំពេញតែម្ដងចឹងបងមកក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រាប់ប្រាស់កុំភ្លេចរੂរងកាន់ឯកសារមកបងបងកាន់ឯកសារបងអាចយកម៉ូតូយកទៅជិះបានអាសង20តម្លៃវា2,000ដុល្លារស្ដាងមកណា2,000ដុល្លារស្ដាងមានជួបងតាមម្ដងរំលោះជួបងត្រឹមតែ80ដុល្លារទេបងបាទរយៈពេលបងមាន1ឆ្នាំដល់4ឆ្នាំបងជួយទេមិនថាបងចង់បានមួយខែ7មួយខែ8មួយខែ9មួយខែ100ជាងតាមសមត្ថភាពរបស់បងជួយបាន6ខែបងមានសិទ្ធិបងក្បាច់ពេលណាខែណាឆ្នាំណាក៏បានដែរបងរាល់ពេលដែលបងបាក់ដាច់គេឈប់គិតការប្រាក់បងការប្រាក់បងនៅសារទាំងប្រមាណកាត់ចោលសូម្បីតែ100លេខខ្មែរពូជា1000ក៏គេមិនយកពីបងដែរចុះមកមកក៏ចង់បានម៉ូតូKawasaki យកទៅជិះរੂវងកាន់ឯកសារបងប្រាក់ចំណូលបងចាប់ពី150ដុល្លារឡើងទៅអាយុចាប់ពី18ឆ្នាំឡើងទៅអាចដាក់ពាក្យបងក្នុងបានមិនថាបងនៅតែជួននៅតែខ្លួនឯងអាចដាក់ពាក្យបងក្នុងបានទាំងអស់តែម្ដងជាមួយនឹងខាងប្អូនតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជិះបងដាក់ពាក្យជាប់បងមិនដាល់រឿងម៉ូតូទេបងទីម៉ូតូស្រឡាញ់ពេញចិត្តជីកសាថាល្អចាំយកជិះបងប្អូនតោះត្រង់ណាមកដោថ្មីមិនពេញចិត្តត្រង់ណាមកដោថ្មីចឹងបងមិនក៏ចង់បានម៉ូតូនឹងយកទៅជិះរੂវងកាន់ឯកសារបងហើយបងមិនក៏ចង់ឃើញម៉ូតូណាមួយទៀតបងជួយទម្លាក់ជាខមមិនខាងក្រោមបងជិះតែសាក់ម៉ូតូនៅក្នុងការឡាយជួបមើលតែម្ដងហើយបងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូការអាយ៉ាមហា R15 Monster តាមងងបាទឥឡូវបងប្រុសជួយជិះជាមួយនឹងប្រភេទម៉ូតូយ៉ាមហា R15 Monster ជិះតែ2គ្រឿងទៀតអាចបានទៅវិញបានអីយ៉ា
ចឹងបងប្អូនឯងក៏ចង់បានរੂរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយុទ្ធជីបាទជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហា R15 Monster សេរី018ម៉ូតូកដាក់ប៉ុនម៉ូតូតម្លៃមក2កុងតឺន័រតម្លៃវាត្រឹមតែ3000ដុល្លារស្ដាងប៉ុណ្ណោះ3000ដុល្លារស្ដាងមកយកម៉ូតូយុទ្ធជីបានបងយកម៉ូតូយុទ្ធជីជីបានមួយខែចាំបងលុយគេបងរំលោះជូនបងត្រឹមតែមួយខែ90ដុល្លារទេបងមួយខែ90ដុល្លារបងយកម៉ូតូយុទ្ធជីបានបាទចឹងបងប្អូនឯងក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហា R15 Monster សេរី018ម៉ូតូចង់ក្រៅសេរីចង់ក្រៅគេបងអស់រੂរងកាន់ឯកសារមកបងបងកាន់ឯកសារមកបងបានម៉ូតូយុទ្ធជីទីតាំងហាងបងអូននៅណាតាបងបាទទីតាំងហាងបងអូនមាននៅបណ្ដោយផ្លូវព្រោះសាអូរិស័យទល់មុខនឹងសាលាសង្កាត់បឹងផលិតជាហាងជួប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអ្នកទើបចូលគ្រប់គ្រប់គ្នាដែលចង់បងរមឺម៉ូតូចង់ទិញជាលុយសុទ្ធចង់វាយដងម៉ូតូ complete ជាមួយនឹងហាងបងអូនតាមម្ដងចឹងបងប្អូនក៏ចង់បានម៉ូតូយកទៅជិះចង់បានម៉ូតូយកទៅប្រាប្រាស់គ្រូ complete រੂរងកាន់ឯកសារមកបងបាទអាសង់សើ20ថ្លៃវា2000ដុល្លារស្ដាងមកណា2000ដុល្លារស្ដាងមានជូនបងតាមម្ដងបាទ R15 ថ្លៃវា3000ដុល្លារស្ដាងបងបាទចឹងបងប្អូនក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាមហា R15 Monster រੂរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកជិះបាទឥឡូវបងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូយ៉ាមហា R15 ពណ៌ខ្មៅមួយទៀតតាមម្ដងបាទបាទបាទចំពោះមកតែក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហា R15 ពណ៌ខ្មៅសេរី018ដូចគ្នាតម្លៃវាទៅ3000ដុល្លារស្ដាងដូចគ្នាប៉ុណ្ណា3000ដុល្លារស្ដាងដូចគ្នាបងអាចយកម៉ូតូយកទៅជិះបានទេបងបងយកម៉ូតូយកទៅជិះជិះបានមួយខែចាំបងលុយឯគេបងធ្វើការបងកាន់ឯកសារ3មុខបងរស់ស៊ីបងកាន់ឯកសារ2មុខបងអាចយកម៉ូតូយកទៅជិះបានទេបងម៉ូតូមួយណាតើបងសាច់ម៉ូតូមួយណាតើបងពេញចិត្តកុំភ្លេចរੂរងកាន់ឯកសារមកបងបងកាន់ឯកសារមកបងបានម៉ូតូយកទៅជិះឲ្យបងបាទចឹងបងប្អូនក៏ចង់បានជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហា R15 រੂរងកាន់ឯកសារមកបងបងកាន់ឯកសារមកបងបានម៉ូតូយកទៅជិះម៉ូតូគ្រប់ម៉ូតគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជឿបងទាំងអស់បាទអសិន300តម្លៃវាត្រឹមតែ6000ដុល្លារជាងណា6000ដុល្លារជាងមានជឿបងតាមម្ដងចឹងបងប្អូនតែក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រាប្រាស់ complete ជាមួយនឹងហាងប្រាក់សម្បត្តិសេវាកម្មបងរមូតតែបងត្រង់ទៅកាន់ឯកសារមកបងបានម៉ូតូយកទៅជិះសេវាកម្មបងរមូតមាន3លក្ខខណ្ឌជាងបងលក្ខខណ្ឌទី1បងប្អូនគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់ឯកសារព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានដែរលក្ខខណ្ឌទី2បងប្អូនគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់ឯកសារមួយម៉ោងបានម៉ូតូយកជិះលក្ខខណ្ឌទី3បងប្អូនគាត់តែមានលុយសោះបងក្រងរងចាំរយៈពេល2ទៅ3ថ្ងៃបងអាចយកម៉ូតូយកទៅជិះបានទេបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែរបងប្អូនមានជួងបងទាំងអស់តែម្ដងឲ្យតែបងចង់បានបងឥឡូវបងប្អូនគាត់ចង់បានជាមួយនឹងប្រភេទម៉ូតូ Speed Let's Go Pilot បងមានជួងបងទាំងអស់តែម្ដងចាំបងប្អូនគាត់ចង់បានជាមួយនឹងប្រភេទម៉ូតូ Beat Scoop Pilot ហាងបងមានជួងបងទាំងអស់តែម្ដងសេវាកម្មបងរមូតតែបងគ្រាន់តែកាន់តែកសាមកបងមកម៉ូតូយកជីសេវាកម្មបងរមូតតែបងមាន3លក្ខខណ្ឌជឿបងលក្ខខណ្ឌទី1បងបងតែគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់កសាព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានស្អែកលក្ខខណ្ឌទី2បងបងតែគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់កសាមួយម៉ោងបានម៉ូតូយកជីបងចង់បានមួយណាបងកាន់តែកសាយកមួយនឹងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជឿបងទាំងអស់តាមម្ដងឲ្យតែបងចង់បានកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិសេវាកម្មបងរមូតដែលបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជិះសេវាកម្មបងរមូតមាន3លក្ខខណ្ឌជាងបងលក្ខខណ្ឌទី1បងប្អូនគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់កសារព្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានស្អែកលក្ខខណ្ឌទី2បងប្អូនគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់កសារមួយម៉ោងបានម៉ូតូយកជិះម៉ូតូមួយណាដែលបងសាយម៉ូតូមួយណាដែលបងទុច្ចិតកុំទិញជំនាញហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងសម្ភារៈជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមូម៉ូតូចង់ទិញចលុយសុទ្ធចង់វាយដងម៉ូតូកុំភ្លេចជំនាញហាងបងតែម្ដងបាទចឹងបងប្អូនតែគាត់មានចង្អល់ពីបញ្ហាម៉ូតូណាមួយឬបងសាប់បងបន្តពីតម្លៃម៉ូតូណាមួយបងតម្លែជាខមសួរបងក៏បានឆាចូលពេកបានខតាមអ្នកទូរស័ព្ទប្រហែលនេះបងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់3បងសួរ3បងឆ្ងល់កន្លែងណាបងសួរបងពីកន្លែងហ្នឹងតែម្ដងបាទសិន800ថ្លៃយើង6000ដុល្លារជាងណា6000ដុល្លារជាងមានជួយបងតាមម្ដងបាទខ្ញុំមានតម្លៃវាត្រឹមតែ2000ដុល្លារជាងទេបង2000ដុល្លារជាងបងយកប្រភេទម៉ូតូយ៉ាម៉ាហាជួយវាទៅតាមម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជួយបងទាំងអស់តាមម្ដងសម្រាប់ខាងបងរមូតមាន3លក្ខខណ្ឌជាងបងលក្ខខណ្ឌទី1បងប្អូនគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដាក់កសារព្រឹកបានថ្ងៃដាក់ថ្ងៃបានយូរដាក់យូរបានស្អែកលក្ខខណ្ឌទី2បងប្អូនគាត់មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដាក់កសារមួយម៉ោងបានម៉ូតូយកជី
លក្ខខណ្ឌទី3បងប្អូនតែគាត់តែមើលលុយសោះបងក្រងរងចាំរយៈពេល2ទៅ3ថ្ងៃបងអាចយកម៉ូតូយកទៅជីបានទេបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់សីគ្រប់ប៉ោះគ្រប់ដែលបងប្អូនមានជឿបងទាំងអស់តែម្ដងឲ្យតែបងចង់បានកំភិតជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនិញចិត្តជូនអតិថិជនគ្រប់គ្នាចឹងបងប្អូនតែគាត់ចង់បានម៉ូតូយកជីចង់បានម៉ូតូយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិតាមដងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនិញចិត្តជូនអតិថិជនគ្រប់ប្រភេទបើចង់បង់រមូសម៉ូតូចង់ទិញទូរស័ព្ទចង់វាយដូរម៉ូតូកុំភ្លេចជាមួយនឹងហាងបងប្អូនតាមដងចឹងបងប្អូនក៏មានចង្អល់ពីបញ្ហាម៉ូតូណាមួយឬបោះសាពោមិនទាន់ពីតម្លៃម៉ូតូណាមួយបងជួយតម្លៃជាមួយសួរបងប្អូននៅខាងក្រៅបានតាមដងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់បីបងសួរបីបងឆ្ងល់បួនបងសួរបួនបងឆ្ងល់កន្លែងបងពីកន្លែងណាបងសួរបងអូនពីកន្លែងហ្នឹងតាមដងបាទតាក់ទងពីសេវាកម្មបងរោងតោហាងបងអូនតាមដងបាទអញ្ចឹងបងមកតែគាត់មានឆ្ងល់ណាមួយបងជួយតម្លៃជាមួយតម្លៃជាសំណួរមកណាមកពីស្អីកន្លែងវា4000ដុល្លារជាង4000ដុល្លារជាងមានជឿបងតាមដងអញ្ចឹងបងមកតែគាត់ចង់បានម៉ូតូយកណាមួយយកទីចាំបានម៉ូតូណាមួយយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិសេវាកម្មបងរមោះតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជិះថាធូរតម្លៃវា20000ដុល្លារជាងអញ្ចឹងបងមកតែគាត់មានឆ្ងល់ពីបញ្ហាម៉ូតូណាមួយឬក៏បោះស្អាប់អូមិនទាន់ពីតម្លៃម៉ូតូណាមួយបងជួយឆានទៅផេកខុសតាមលេខទូរស័ព្ទនេះបងសូមធ្វើការបတ်ឡាយតែប៉ុណ្ណេះអរគុណអ្នកទិញជនថាថ្មីដែលតែងតែគ្រប់គ្រងទៅហាងប្រាក់សម្បត្តិក៏ដូចជាផេកទូទៅម៉ូតូសាប់របស់ពីបងជឿនពលបងរត់ស៊ីមានបានគ្រប់គ្រប់គ្នាជួបនៅឡាយវីដេអូពេលក្រោយមកណាអរគុណច្រើនបងអរគុណច្រើនមកតែសៀវលីបង